ស័ព្ទយីខ្ញុំលើកហាត់បង្គំគុណប្រត្រៃរតសូមសុភមង្គលមានពិតប្រកបនឹកដល់គុណមេត្តានិងបៃតាវត្ថុស័ក្តិសិទ្ធជួយជ្រុំជ្រែងឲ្យមានជោគជ័យបណ្ណាល័យសាយ័ន្តណារាយជាបៃមានភពភ្ជាប់វាសនាព្រោះវប្បធម៌គេពីដូនតាជ្រៀកជូនបណ្ណាល័យដើមបីនឹងផ្សព្វផ្សាយជូនញាតិទាំងឡាយស្ដាប់កំសាន្តរឿងសពប្រសិទ្ធជាសាច់រឿងបុរាណរឿង50ជាតិបងប្អូនញោមញាតិទាំងប្រុសស្រីខ្ញុំសូមអរគុណនឹងបណ្ណាល័យសាយ័ន្តណារាមានបញ្ញាឆ្លាតវាកវៃចេះថតទុកទំនុកទំនៀមអ្នកជ្រៀកយុបៃឲ្យខ្ញុំមកនិទានស្ដីដើម្បីបណ្ដុះបណ្ដាលវប្បធម៌ហើយជាការស្ដាប់ការតាមដានបងប្អូនគ្រប់ប្រានដ៏វិចិត្រទួយទំនងរឿងសពប្រសិទ្ធរឿងនឹងមានតាំងពីដូនតាបណ្ឌិតភក្តីអសតនបានរៀបសុភ័ណភាពកាលណាតែករៀបរៀងឡើងជាស្ត្រាតែផ្អែកទុកតាមគំនិតពុទ្ធសាសនារឿង50ជាតិនៃពោធិសត្វណែប្រែមកថាអ្នកស្វែងយល់ដឹងថាអ្នកត្រាស់ដឹងឡើងក្នុងលោកតែមុននឹងបានត្រាស់កសាងច្រើនកុកកឥឡូវខ្ញុំរៀបរាប់តាមសេចក្តីដែលខ្ញុំបានចាំរឿងសពប្រសិទ្ធដែលបងប្អូនតាមកិត្តស្ដាប់យោបៃអើយនិទានថាមានដងព្រៃធំសន្ធីព្រៃអរញ្ញវាប្រកបដោយព្រៃស្បួយស្បាតសង្វាតច្រើនណាស់ព្រៃឯក្រាស់ហើយនឹងព្រៃស្រោកណែអើយកាលនោះពោធិសត្វយើងនតលយល់យងទៅកើតជាតិកំណើតដ៏អស្ចារ្យនឹងសត្វទីចាបជៀបក្របាសមានអៀនមានខ្មាស់គូសង្សារជៀបក្បាស់នោះរូបឆោមក៏ភ្លឺថ្លាគឺថាបានគ្នាជាគូសកលចិត្តបរិសុទ្ធឥតនៃសັບសូនលុះត្រាតែមានកូនក្នុងសំបុកអេចា
ាប់ញីចាប់ឈ្មោះដឹងសុកដឹងទុកពេលថ្ងៃសម័យមួយសូរិយាស្រេចស្រាងស្វាងអរុនចាប់ឈ្មោះក៏ផ្ដាំប្រពន្ធថាអូននៅចាំសំបុកណាមានណានៅថែកូនបុត្រស្នេហាអាត្មារូបបងចេញរចំណៃចំណងចង់ទៅឯស្រះស្រង់គុជហើយទៅដោយចិត្តនៅចង់ទៅដល់ឃើញផ្កាឈូករីករះមានរះស្មីកំពុងទៅចោលរំអងសាយភីយារីកស្គោះស្គាយលើស្រះបោកករណីបានសេចក្តីថាស្រះស្រង់ទឹកថ្លាយ៉ងយងយល់ដីសัจចាប្រំពេចញៃខ្មៃវៀងវៃទៅចុះឆាបអ៊ុំអងផ្កាអលៃទៅជក់ជាប់បីចិត្តត្បិតមិនដឹងថាបតិនកសូរិយាក៏បានបបន្ទាបខ្លួនចុះពីអាកាសាលឿនលន់បរាជរដ្ឋបពត់ដីភ្នំព្រះសមៃរាថ្ងៃបាច់សាយកំតិចកកុយមាត់ព្រៃសំលេងសัตว์រីយំគួយខ្លោចផ្សាខ្លែងអំពីចាប់នោះណាជាបកបានៅក្នុងផ្កាដល់សូរិយាអព្រះអង្គស្មីកាឈូកក៏ក្តោបស្រោបទៅជាប់រៀបនៃកាយខ្ញុំមួយថ្លែងពីចំឆាយឯនាងចាប់ញីភ្នែកជំពីបងប្អូនណៃហេតុតែចៃដន់ពេលអសន្នមានភ្លើងព្រៃចេះមកសន្ធោរំពេចញីវៃចាប់ញីមៀងមើលហើយកូនខ្ចីនឹកភ័ន្ធនឹកភ័យខ្លាំងខ្លោចផ្សាអញ្ញាយកូនយើងមកភ្លើងឆាបមកត្រង់អេយអបងឲ្យបកមិនព្រះអង្គខ្ញុំនៅចាំមើលរៀមរាទៅតាំងពីថ្ងៃរះមិចដល់ថ្ងៃលិចឥឡូវភ្លើងព្រៃព្រិចអស់ចាភ្លើងក៏ឆាបយ៉ាងសង្ហាមកចំសំបុកកាយកាលណាអាត្មារូបប្អូនមិនដឹងយកកូននេះមិនបានណាគីភ្លើងព្រៃគ្មានប្រណីគ្មានសន្តោសអេយធម្មជាតិតែអត្មេតាប្រោកអសោកូនចាបទាំងពីរប្រានញប់ញរក្នុងសំបុកភ្លើងក៏ឆាបឆេះពុនប្រមាណរលរៀលដល់ខ្លួនប្រានមិនឲ្យបានត្រាប្រណីអុយឆេះកំតិចក្នុងសំបុកអសោវិតកនៃចាប់ញីអេយស្នាយឲ្យសែនស្នាយកូនទាំងពីរក្វាយខ្វល់អង្គសលអី
លើងហើយភ្លើងកាចសហវ័យណាស់មកបំរត់បំរះសัตว์លោកគ្មានប្រណីនាងបោកខ្លួនយំងុំក្នុងព្រៃភ្លើងក៏មិនមែនបង្អន់នៃអីកំពុងតែឆេះរៀលដាលអស់ចាដល់ឡៃពេលព្រឹកឲ្យព្រៀងស្វាងអរុនផ្កាឈូកដែលធ្លាប់ក្តោបជាប់ឥឡូវញ័រចំប្របចាប់ឈ្មោលក៏ចេញមកពីផ្កាដោយថ្ងៃរះនៃប្រសូរឆានចេញមកបានដូចប្រាថ្នាមកមើលប្រពន្ធកំពុងដូចសោកាស្រាប់តែប្តីមកកាលណាអាត្មាចាប់ឈ្មោលចូលចិត្តស្រីអើយអូនណាយប្អូនស្ងួនមានក្តៅខ្លួនឬយ៉ាងម៉េចចាប់ញីធំក្លិនក៏អូបបន្តិចតាឡៃទៅរវល់ធ្វើអីគិតទៅប្រុសប្រុសមនុស្សកៃឈ្មោលកម្មអន្ទោលមានភ្លើងព្រៃឆេះកូនអស់ហើយអញនៅទៅអីគេឡៃទៅដាយទៅមានស្រីលីបដាញីក្លិននៃពីមកទៅម្ដងអើយចាប់ឈ្មោលប្អូនស្រីស្ងួនបងខ្លួនជាប់នឹងផ្កាអើយអូនណៃប្អូនគ្រួសារអើយអាណិតមេត្តាបងយើងបានគ្នាជាគួយគប់សាច់ឈាមជាប់រហូតមានកូនផងតែរៀមបងគ្មានបំណងចោលនួនល្អងឲ្យផិតភ័យឥឡូវកូនយើងគេឆេះដុនដាបអោបាបបើយភ្លើងកំរោលបានឆេះកៃមកពីព្រៃប្រយោលដាច់សំបុកគ្មាននៅអីនាងនាតខឹងងុំខ្ញុំសុំប្រាថ្នាកុំឲ្យជួបប្រុសនិតិជាតិណាណាសូមប្រាថ្នាចេញកុំឲ្យមានប្តីព្រោះគេឲ្យទៅមានស្រីដោយសេចក្តីប្រច័ណ្ឌរបស់ចាប់ញីអើយអសូកូនមាសឆ្អិនគេនៅជាប់ក្លិនស្រីទាំងរស់ឲ្យបដ້ອຍឲ្យកូនដៃមានគ្រោះភ្លើកព្រៃឆាបខ្ទេចខ្ទីអញឲ្យចាក់ចោលសំបុកនាងក៏ប្រាថ្នាពេញទីកុំឲ្យជួបប្រុសឈ្មោលឲ្យចូលមកនាកនារីជាតិមួយហើយជាតិពីរ500ជាតិកុំឲ្យជួបទៀតមៀតប្តីហើយកើតទៅជាតិណាណាសូមសំណូមពរកុំឲ្យចេះនិយាយរអប្រុសកំឡោះប្រាថ្នាចឹងទៅចុះនាងគិតសេចក្តីប្រាថ្នាសេចក្តីប៉ុនប៉ងបំណកមកពីនាយអត់មាននិយាយអត់មានស្ដីនាងដាច់ចិត្តទៅបកូនពីស្លាប់ហើយនៅទៅអីអសូរចាប់ញីប្រឹងរំពៃរត់ចូលភ្លើងព្រៃហើចូលទាំងរស់ណាភ្លើងក៏ចាប់ឆេះរលួយរលេះសូតសង្ខាអេងសេចក្តីទុកគ្របសង្កត់ធ្ងន់អស្ចារ្យនិយាយពីសัตว์លោកសัตว์ណាដូចណាក្នុងលោកីចាប់ឈ្មោលឃើញចាប់ញី
នារីហើយចូលភ្លើងព្រៃចាប់ឈ្មោះបុធ្នាថាអាចសាញ់ជាតិដតីជាតិមុខមុខបសិនណាយជួបប្អូនស្រីបើនាងបុធ្នាថាមិនអោយជួបប្តីលីអញមានប៉ងបុធ្នាដោយអញគ្មានគំនិតក្បត់មិនចេះនឿយហត់នឹងចិញ្ចឹមកូនប្រពន្ធតែឥឡូវតូចទឹបតន់នាងដោយសោកស្ដាយកូនអស់ចារត់ចូលភ្លើងឲ្យព្រៃរំពឹងរំពៃអញគិតយ៉ាងណាដូច្នេះបើសិនជាសេចក្តីប្រាថ្នាគេខឹងនឹងអញកើតជាតិណាណាទោះបីជាស្ដេចជាមន្ត្រីជាមនុស្សសាឬថាជាសត្វអវ័យដតីសូមឲ្យចិត្តអញលុះជួបនាងនោះធ្វើជាភរិយាកុំឲ្យបែកលាតដីឃ្លាដរាបនៅពៀនពីព្រោះយើងគ្មានចិត្តវិជ្ជវេអីរួចហើយចាប់ឈ្មោះក៏តាំងប្រមូលប្រមុំស្មារតីលើកដៃសច្ចារតត្រៃទាំង3ឧទ្ធស័ក្តិសិទ្ធជួយជាសាក្សីបើកូនប្រពន្ធស្លាប់អស់ខ្ញុំនៅធ្វើអីលីចាប់ឈ្មោះចូលភ្លើងមូលគ្នាហើអើយបាញ់បុកសម្រុកជូលភ្លើងស្លាប់ទាំងអស់រូបកាយរលាយសូនសោះអត់នៅសល់ពូជធានេះការបដូរជីវិតរបស់ចាបញីឈ្មោលហើយយើងមិនចូលនិយាយពីមនុស្សក្នុងលោកយើងរាល់គ្នាយើងបដូរជីវិតស្ត្រីបរោះទោះកិច្ចជាតិតាយនានាបងប្អូនហើយមីងមាច្បាស់ជាបានសុភមង្គលវិបុលសួស្តីនិយាយពីអត្តន័យត្រង់ឥឡូវចាប់ញីចាប់ឈ្មោលក៏បានបញ្ចូលស្លាប់សូនសងជាមួយកូនខ្ចីតូលជាតិទៅខាងមុខខ្ញុំមិនស្លេះទុកញាតប្រុសស្រីដោយវិញ្ញាណខណ្ឌនាងពិសីលីអីសັດជាពងក្របាចាប់ញីមៀតវិញ្ញាណត្រង់ដោយផ្លង់ដោយផ្លូវត្រឹមត្រូវសុចរិតទេនាងនោះគ្មានតក់ស្លុតក្នុងចិត្តដោយចិត្តអាណិតមេត្តាមានព្រំវិហេធដល់បវរទាំង4ប្រការអាណិតអសូរកូនជាធម្មតាវិញ្ញាណភ្លេតផ្លាប់ទៅចាប់កាលណាគឺថាទៅកូនស្ដាច់ព្រំទាត់នគរពរិនស័យព្រមទត់តើយត្រឹសត្រង់ចំពងនៅក្រងរាជសម្បត្តិអុយជាចៅចំខ្សាត់នេះរឿងបុរាណបាទនិទានស្ដីព្រនៀកនៃនាតឈ្មោះខែម៉ាជាឯកអក្យមហេសីអើយមកទាត់នៅក្រងដែនបុរីមានស្នំមានអាមាត្យមានមុខមន្ត្រីសេនាបតីកុងសីទាំងឡាយ
មើលមើលចាស់ទុំជំទាវខុនណាងប្រៀបមីព្រឹទ្ធបណ្ឌិតអាចារ្យនៅក្នុងនគរនឹងសែនសុខខាអញវផ្លែចម្លែកចៃក្រៃនាងខែម៉ានាងក៏មានអូតូដូចជាពាក្យសាមញ្ញថាមានផ្ទៃមានពោះមានពងពោះធំនឹងកូនមិនដឹងជាប្រុសឬស្រីខ្លែងអំពីព្រាមព្រឹទ្ធបណ្ឌិតកវីអោយាយចាស់ទុំខុនណាងធ្នំ3អក្យមហេសីមិនអោយធ្លួយបានណាព្រំទាត់កត់មានណៃកូនមួយមិនមែននៃព្រួយខំខែរហូតដល់នាកនឹងអុយគ្រប់ខែអុយប្រសូតសម្រាលសម្រាកចាក់ខានស្ដាច់ព្រំទាត់អើយអរណាស់កូនដូចខែរះល្អប្រៀបមិនបានសំដីស្រួយខ្ញោកដូចបោកបែងចានក្លិនដូចកូនឡានវាបើកពីម៉ោង3ហើយកើតមករូបីធំពេញកមុំរូបីកាយស្រស់ល្អហើយឆាតឆាយដូចប្រចាំថ្ងៃពេញបរមីពុភៈកឡង់ដូចវងខែរៀងឯខ្ទេតដូចមន់ចែស្លៀកសំពត់កម្មញ័យមើលទៅឲ្យអាវសម្បុលស្វាយបងកន្សែកត្រួយជេកល្អខ្លាំងពេកលឹកដីភ្នែកច្រឡំស្មាននៅទឹកត្រីល្អរូបបាយល្អរឹកកំឡោះកំឡោះក្រន់នៅឃើញភ្លឹកឈរមកព្រឹកលែងចេះស្ដីបាននៅនាងតែងខ្លួនហើយចេញមកឈរកំឡោះខ្យល់កោជាង120សាច់តណាក៏ដូចតណាសមោចតែងហ៊ានវាលើមុខជាស្បត់ផ្ដាំតាអុយប្រកាច់ធ្លាក់មកដីនាងនឹងល្អឲ្យពេកគ្រាន់តែកទុយភ្នែកឆ្អែត4ថ្ងៃបៃតាមេតាដាក់ឈ្មោះបវរឈ្មោះព្រនាងសវណ្ណកែសយ៉ារូបឆោមក៏ល្អស្រស់ពិសីបបោមាត់ញឹមត្រឹមក៏ហោមទុំមកនាងនាតីពេញក៏មុំតាំងពីអាយុ16មិនចេះនិយាយស្ដីអត់ចេះទៅត្រឹមត្រំត្រេះត្រោះឲ្យទៅពូជប្រុសទោះតាយបៃទោះតាចាស់អាយុ93នាងអត់ស្ដីរដែលតាំងពីក្មេងទើបចេះវាឲ្យទៅមានងារមានភេទជាប្រុសអត់ស្ដីរនណាមួយម៉ាត់ទៅសោះទោះអ្នកឯចេះហូបតែឲ្យទៅប្រុសទោះអ្នកទូលលោតទៅប៉ែអ្នកឯផ្សារឬអ្នកស្រែឲ្យទៅគេហៅមីងហៅអ៊ីហៅចែមានចេះនិយាយចេះស្ដីនិយាយរមដាយចេះអត្តបាយសំរុំរៀងតូ
ចមិនតូចធំមិនធំដូចគេបោះពុំចេញវាអូអស័យអត់មាននរណាគូដូចរៀបមីដៃស្រួចដូចបលាក្រូចបើភ្នែកទូចទូចដូចភ្នែកតម្រៃភ្នែកម៉ៃទូចអាយចំយល់អាតាតាពីថ្ងៃមុនឃើញងកសវណ្ណកែសល្អពិសីនិយាយអំពីកូនមើលឲ្យទៅហ៊ានប្រហើនក៏លេចមើលស្រីដូចអគិសនីឆក់ចាប់ប្រមាណថ្ងៃអេតែចម្លែកណាស់នឹងសវណ្ណកែសស្រីអត់ចេះស្ដីរប្រុងសោះឲ្យតែនារីនារីនាងទេវីចេះនិយាយរអេល្អរូបល្អរឹកសម្បវរសវណ្ណកែសដូចបុប្ផាដែលរីករាយរះចេញពីស្រះបោកករណីពិសីពិសេសកាយអស្ចារ្យក្រណិតតែងខ្លួនដៃកាលណាទីផ្ដាអត់កោសវិសធ្លាក់មកដីទាំងរូបទាំងឆោមភ្លេចនៃភ្លឹកដូចជាផ្កាយព្រឹកអើកំពុងរះងែអេយពិបាកទៅរកពាក្យប្រៀបធៀបណាស់បើតាមអ្នកប្រាជ្ញអសរសាស្ត្រគេនិទានស្ដីរូបឆោមលោមពណ៌ល្អឆ្អឹងល្អសាច់ល្អផ្ដាច់សក់នាងស្រីមើលលៃទៅទៅត្រឹមស្មាលិនក៏អូបវិស័យនឹងផ្កាហុយជ័យសាច់នឹងក៏ដេញផ្ទះថ្ងៃអាយរូបល្អរឹកពីបាត់ជើងក្រហមស្មើនឹងជើងព្រៀបសម្ដីនាងនឹងក៏សុភាពមិនសូវកាចទេនាងស្រស់ស្រីរឹកពីសកុតសកុំសំរុំណាស់ពិសីតែអត់ចេះនិយាយស្ដីរកប្រុសដូចទីណាសោះតាំងពីតូចរហូតមក16តាំងពីតូចនៅអំអួយបាត់ជើងក្រហមរហូតក៏មុំពេញព្រំចរៃតាំងពីរូបឆោមហើយឡើងខ្លួនស្ងួនឡើងគល់ដល់ប្រវោ3ដាព្រំមកទាត់ឆ្ងល់សង្ស័យទាំងម្ដាយទាំងឪពុកទាំងស្ដេចម្ដាយស្ដេចឪពុកក៏នឹកអីឃើញទំនៀមទំនុកថាកូននឹងមួយវាដូចជាខុសគេដតីគេទាំងឡាយគេចេះនិយាយចេះចរចាឯងនេះចំជាអស្ចារ្យសំបីទៅបីដាឪពុករបស់ខ្លួនក៏មិនចេះស្ដីឲ្យតែឃើញឪពុកអោនមុខកងល់អត់ចេះផុសផុលចេះនិយាយចេះស្ដីឲ្យតែឲ្យស្រីស្រីសំបីទៅកូនខ្ចីក៏ស្ដីរោដែរព្រំមកទាត់នឹកឆ្ងល់ណាស់កូនអញផ្ដាស់អីអញ្ចឹងហើយ
ព្រះអង្គវិផលឆ្ងល់លាយនឹងខੰងទ្រង់ឲ្យខ្ញាល់នឹងកូនស្រីមិនដឹងថាសេចក្តីប្រាថ្នាវិបបបីជាតិរួចក្សត្រនននៀតមិនទាន់ដឹងអីមិនទាន់ដឹងថាកូនស្រីព្រមទាត់ចោមចក្រីលីមានការប្រកាន់ណាស់ថាវិថីវាចុះពេលគ្រុនល្ងាកូនទៅមួយបានណាយមកជួយពិតហើយអញស្ដាច់ផែនដីមានកូនសង្ឃឹមលើកូនឥឡូវបើសូនស្ងាត់មាត់មិនចេះគីអីឯងនិយាយរទៅចង់ស្ដាប់ពាក្យសម្ដីគេលឺសូថាកូនស្រីពីរស់អស់ចាឥឡូវបើឡើងគល់ម្ដងម្ដងនាំឲ្យសៅមកអញឯណាអៀនអីក៏អៀនខ្មាស់អីក៏ខ្មាស់សំបីដល់ពុកអញក៏មិនចេះចរចាចុះកូនអញវិថីឲ្យវាបានយាយចឹងរឿងថ្ងៃហ្នឹងគិតយ៉ាងណាជំនុំពិគ្រោះនឹងនាងខែម៉ែដែលត្រូវជាគូវាសនាអោបអូនកនិថាសម្លាញ់ប្តីអើយណៃប្អូនសម្លាញ់អេគិតទៅនឹកខ្នាញ់នឹងកូនក៏មុំសាច់រលីងស្មើឬផ្លុំដូចគេបោះពុំចេញពីផ្សារថ្មីចូលពុកទៅស៊ូអញចង់ចំណែនណាស់នឹងម៉ែវាទៅហេតុអីប្អូនមិនអោយកូនហ៊ានបចេះកាយកូនស្រីមិនក៏មិនអោយស្ដីរកបងមកម៉ាត់កនទៅសួរឲ្យនិយាយបន្តិចតើធ្លាក់ពេជ្រមកប្រមាណឡានហើយតែលោម៉ែវាមិនចេះបដៅកូនកលយានបានយូរវាមិនខ្លាចមហាក្សត្រចំណាយកាយឪពុកស្ដំស្ដុកក្រងសម្បត្តិអើយបើតាមស្រឡាញ់កូនបើសិនជានិយាយរកទៅកលាស់ម៉ាត់ម្លេះសំព្រំមកទាត់ចោមខ្សាត់មិនដឹងជាឈាមឡើងប្រមាណអើយឥឡូវកូនសួរទៅចេះទៅត្រឹមត្រំត្រេះត្រោះឈាមអញចុកដឹងយឹកគិតយ៉ាងណាមើលប្អូនណៃប្អូនខែមបាមិននិយាយយ៉ាងម៉េចឲ្យប្តីស្ដាប់បានតើវាតមត់នឹងអញនឹងមៀតនឹងរឿងអីស្រឡាញ់កូនស្រីព្រៀបមិនបានសំដីស្រួយខ្ញោកដោយបោកអំបែងចានកូនណៃកូនកល្យានតើអៀនអីខ្មាស់អីនឹងប្របីដែរជាជ័យយាតអបរិជ្ជាខ្ញុំមិនដឹងដែរអេងប្អូនគិតមិនលិចប្អូនមកនៅក្បែរអង្គឆោមស្នេហ៍ប្រុសមេត្តានេះវាជារឹកអតចរិតកូនយើងទេប្រមេកៃសុំទូលដល់ប្រកូនណាកុំខឹងកុំខ្ញាល់អីនឹងបុតស្នេហាធ្វើម៉េចធីតារឹកអីចឹងអើយ
ឯប្អូនក៏មិនដឹងអីសោះមិនដឹងជាចិត្តគេយ៉ាងម៉េចរឿងនឹងនៀកថ្ងៃនៀកមានកិច្ចចង់សួរដល់ទៅកូនស្រីសវណ្ណកេសរល្អដូចផ្កាពេលយប់កាលណានៀកមហេសីលួចសួរកូននារីស្រីរឿងអីឲ្យកូនចូលប្រាប់ផងរឿងអីបានជាមិនចេះងក់ងល់ហើយស្រាប់តែមិនចេះស្ដីរកលោកឪពុកបើតាមទំនៀមទំនុកនំឲ្យមេត្តាសៅមងរឿងរាវឲ្យកូនស្រីចូលសំដីប្រាប់ឪពុកផងដើម្បីឲ្យម្ដាយឈប់ឆ្ងល់ពីនួតល្អងនាងមេត្តាឲ្យស្នេហ៍ស្នងមិនដឹងជាយ៉ាងម៉េចទេមេត្តាកូននឹកងៃទៅចេះទៅអៀនឡើងព្រះបុណ្យស្កាងកូនមិនហ៊ានមើលព្រះអើយរឿងនឹងសូមមេត្តាបញ្ជាក់ឲ្យកូនដឹងសេចក្តីកូនដែលដឹងខ្មាស់អៀនណាស់សូមទៀនត្រាបណៃកូនហេតុអីក៏មិនតបតមិនចេះនិយាយរោប្រវយបីតើរឿងនឹងយ៉ាងម៉េចកិច្ចត្រូវទៅហ៊ានប្រាប់មេដាស្រីឯងព្រមៀងអំអៀមស្ងៀមមិនចង់ស្ដីមិនដឹងជាកម្មអើយកូនអីព្រមៀតដាស្រីអសូរដល់បុតកូនឡើកនៃកុលពុកម្ដងម្ដងចង់ទៅឆ្លើយឆ្លងនឹងពុកណាស់អើយដឹងហើយទៅបីដាមានគុណក្រៃក្រាស់បានឲ្យកំណើតជីវិតកូនស្រីប៉ុន្តែដូចជាមានអីមកស្ទះមាត់មិនឲ្យនារីរត់ហ៊ានស្ដីសូមបបពុតប្រមាទប្រងប៉ុណ្ណីមិនមែនកូនស្រីធ្វើអញ្ចឹងទេមិនដឹងជាមាតអបសុគូឲ្យឆ្ងល់ខ្លួនកូនទៅម្ដងបើសិនជាប្រតិយបីដាសៅមកសូមប្រមាទលោកជួយមេត្តាជួយអនត្តាឲ្យទូលស្ដេចសម្រេចឲ្យប្រុសសន្តោសបុត្រស្នេហាពេលនឹងឲ្យនាងធីតាអង្វរមេត្តាអោពិសីអញកូនចង់និយាយរនណាស់ម្ដាយម្ចាស់តែអាណិតកូនចង់ណាស់តែបើស្ដីមួយម៉ាត់ច្បាស់ជាកូនសូនមិនបាទគង់ជីវិតថិតទេអ្វីជួបប្របីដាអៀនសែនអៀនកូនចង់និទានស្ដីរៀបនឹងហាបហានិទានទូលប្រវោបីមិនដឹងជាមៀតណៃដំណើរអីលីមកស្ទះពំពងកបុតធីតាប
ដូច្នេះកូនសុំជំរាបទូលឲ្យជ្រាបរឿងនេះចុះពលៀងខេម៉ាមិនឲ្យខុសឡើងដល់ប្រាប់ប្រាច់ប្រុសស្ដេចក្សត្រាព្រះព្រំមទត់លោកក៏មិនយល់ថាកូននិមលហេតុយ៉ាងណាព្រោះមិនដឹងមូលហេតុមិនដឹងកិច្ចការអាត្មាបុត្រសម្លាញ់របស់ពុកគូឲ្យនឹកឲ្យឆ្ងល់បើចឹងពិផលឆ្ងល់អីណាស់ព្រំមទត់អាក្រៃក្រាស់ព្រះអង្គដូចមានក្រងបុរីនៅក្នុងនគរសម្បួយស្ដុកពួកអ្នកស្រុកទាំងប្រុសស្រីព្រះអង្គតាំងហាហៅមហេសីប្អូនស្រីមកដល់ចិត្តរីមរាបងគិតដកពិសោធន៍អើយកោតដល់កូនកុំមុំរឿងនេះកូនយើងតែមួយឲ្យទៅធំពេញកុំមុំរូបដូចទេព្តាបើសិនជាយើងនៅទៅទេមិនគិតគូរឿងបុត្រធីតាមុខជាគ្មានណាគឺថាអ្នកក្រក៏មិនហ៊ានអ្នកមានក៏គេមិនជួលស្ដីម្លោះកៃហើយនៅទៅទេអេអញ្ចឹងហើយចុះបកកូនយើងម្លឹងម្លឹងយើងចង់បានពូជបានធាអ្នកក្រងផែនដីកូនយើងតែមួយត្រួយជីវិតបងប្អូនមិនជួយគិតស្វាមីមើលបងប្អូនណៃបងប្អូនមហេសីយបល់ប្តីចង់គិតកាចង់ឲ្យគិតឲ្យប្រុសរយមួយនគរសូមសំណូមពរចូលមករៀបនិយាយចៃចង់អេងកូនស្ដាច់គ្រប់បីអង្គឬមួយជាកូនមហាសេដ្ឋីអ្នកមុខដៃអ្នកកាឲ្យគេចូលបោកថ្នាំ3ឲ្យគេមកលួងលោមប្រឡំស្ដីខ្វះអីកំឡោះឥឡូវចេះទៅចោះប្អូនស្រីលីយើងគិតចាត់ការឡាយបោះបោះកសែតគ្រប់ពេញខេតគ្រប់ស្រុកគ្រប់នគរគ្រោះស្ដាច់ជាប្រមុខនៃបរិណស័យរដ្ឋសមាឲ្យតែណាមានកូនកំឡោះពាក់អាវកគីស្លៀកខោកកោះខ្សែក្រវ៉ាត់បេងល្អឲ្យនៅក្មេងអាយុប្រហែល15វស្សា16មក20ឲ្យលីឲ្យឡើងគល់ដល់បកូនណារើសកៃរូបឲ្យយ៉ាងសង្ហាតែងខ្លួនណាយឲ្យឃ្លាវខ្លាគឺថាឲ្យមានច្រើនបែបច្រើនយ៉ាងឲ្យមានរឹកសុភាពរៀបទៀបរំទុំសកត់សកុំនឹងក៏តែងខ្លួនមកចោះមិនបើកមិនបិទទេឲ្យតែកំឡោះកំឡោះរូបឲ្យស្រស់ល្អអស្ចារ្យចូលមកចោះព្រះអង្គមិនមែននិយាយយាយលេងយុយត្រង់ចាត់ការដឹងដល់អ្នកសោដឹងដល់អ្នកផ្សាចង់និយាយមួយម៉ាត់ឲ្យចេះទៅខ្លែងព្រះអង្គការឲ្យទៅកំឡោះអ្នកលក់កាយទៅទាវឆាណណារូបល្អឲ្យចូលមកចុះម
ាច់បើកឱកាសអើប៉ុណ្ណឹងដឹងដល់នៅមើលទាំងឡាយអើយអ្នកនៅវិចិត្រអ្នកនៅឆ្ងាយឃើញឡាយបរោះព្រមទាត់ចក្រីព្រោះលឺសូខ្ទោខ្ទេដំណោដំណួចដំណឹងលបាញ់លបីព្រនៀតនៀតសវណ្ណកែសោស្រីពិសីពិសេសលើកលោកាក្រន់ទៅលឺព្រឺក្បាលប៉ិនល្អីអាយុ3ចង់ធ្វើមក20វិញអេបាបាចាស់ចាស់ស្ងួតចាញ់ថ្មិញថាអញកុំទៅចាស់ហួសអាយុលើហាអញឲ្យបចេះកើយដើរទួលុងខួរឲ្យគ្រាន់តែឃើញរូបថតនាងកែសល្អដូចផ្កាចំជាពេញចិត្តទៅពេញអាត្មាកំឡោះកំឡោះជំនុំគ្នាឲ្យស្រែឯចំការផ្លាស់ណាថាអញឲ្យធ្វើមិនបានមួយបលអធឺនឹងគุยធ្វើថ្មឹងបាច់រស់ស៊ីអីលើកកុយធ្នប់លើក3ចង់ថ្វាយអង្គមទៅមកក៏ថាបាននេះកុយនឹងចំយសំរុំដូចគេបោះពុំល្អយណាស់គ្មានរំខានល្អរូបល្អរឹករកព្រៀបមិនបានអីអូសម័យឥឡូវអ្នកម៉ូតូអ្នកទៅកង់ឡានឃើញនេះដៃកល្យានមិនបានកាន់ជាកោតនោះដៃមនុស្សគេចភ្លេចភ្លឹកចង់ប្រះប្រត់ខ្លះបាយមិនចូលមាត់ទាំងអស់គ្នាលឺដំណឹងហើយខ្ទោខ្ទាស្រុកចាំស្រុកជ្វាបងប្អូនដទៃឲ្យតែកូនស្ដាច់តកោរួយឯកតែងខ្លួនផ្លែកផ្លែកល្អពិសីបើសិនជាឡូវនឹងមានប៉ាត់ទៅណូខោឌីស្កូក៏មិនទុកឬអីអេម្លៃប្រមាណក៏ដោយចុះតែឯងខ្លួនមកថ្មីថ្មីលីស្បែកជើងមុខភីខ្លះក៏តែងខ្លួនផ្លែកផ្លែកនគររយឯកបានសម្រេចឬសូថាស្ដេចព្រមទាត់អង្គរណាមានកូនល្អសវណ្ណកែសល្អដូចផ្ការូបឆោមឆោតឆាយាមនុស្សភ្លុកភ្លឹកមកច្រើនអស្ចារ្យហើយករណាព្រមទាត់គាត់នីតិស្ដីរៀបបិយរាប់ឲ្យពួកអាមាតទាំងឡាយរៀបបិយចំអ្នកពិធីការបាំងវាំងននលើប្រសាទប្រាងប្រាហើយឲ្យកំឡោះអ្នកដតីគេចូលទៅរៀបរាប់ចែចង់ឲ្យទនៀកនឹងនិយាយស្ដីខ្ញុំប្រៀបពីធៀបខ្លះកៃខ្លះអីបិទទៅរឿងចាស់ឲ្យក្មេងឥឡូវគេស្ដាប់បានទៅវងសម័យវងបុរាណអនុវងអកេះប្រហែលជាង20លេងប្របីនីមហោរីមហោស្របរាប់មិនអស់
មានសិតក៏មុំកំឡោះខ្លះលៀបម្សៅអស់កន្លះល្អីបងនិយាយពីពួកវងភ្លេងនារីនារីលៀបម្សៅមីដឹងយប្រមាណបាវកំឡោះកំឡោះភ្លេចពាក់អាវខ្លះចូលមកប្រាវចង់និយាយស្ដីសត្វតែកូនស្ដាច់ហើយធំធំហុយជំនុំកូនកងសៃចូលមក10ចេញទៅវិញ20អត់មាននាងនាតស្រស់ស្រីអត់មានស្ដីរមមកណាភ្លេងតាំងពីយប់ឯតាំងពីត្រឲ្យទៅលឺសូរនិយាយរត្រូវទៅធ្ងួតធ្ងោសញ្ញោដាក់តាមបីឲ្យដឹងដល់ព្រមទត់ខ្សាត់ចោមចាក់នៅក្នុងនគរបុរីព្រះអង្គចាំស្ដាប់កូនស្រីក្មេងចាំឮសូរភ្លេងដូរតន្ត្រីយាយពីពួកកំឡោះកំឡោះមានកូនស្ដាច់មួយនោះមុខស្ងួតក៏ក៏នាយាយដាក់ផ្លែទៅអូនមាសស្នែរងចាំអីបើតាមច្បាប់ធម្មជាតិកុំនៅត្រឡប់ធៀបលែងចេះស្ដីបងជាកូនស្ដាច់មិនមែនមន្ត្រីស្ដាច់មួយគេដែលអ្នកលបាញ់លបីហេតុអីក៏ប្អូនសវណ្ណកែសមិននាយាយរកបងសំមុខសំខ្នងអាយុបងទើបនឹង20គាត់អេមើលទៅមុខឲ្យមើលទៅមាត់ទៅរូបឲ្យឆោមបងល្អហើយកូនស្ដាច់ក្រងនគរទៀតមិនក៏នាងនាតសវណ្ណកែសមិនព្រមតបតពេលនេះពេលល្អយាមរាត្រីយប់ប្រហែលម៉ោង12ប្អូនរីនៅដល់ណាបើសិនណាជាប្អូនជុលរៀបការយើងអបពិស័យជាប្រពន្ធប្តីអូនក៏ស្ដាច់បងក៏ស្ដាច់គេរាល់គ្នាគឺចង់ប្រកាច់យើងល្អផ្ដាច់ទាំងប្រពន្ធទាំងប្តីដល់មានបុត្រមកក៏ល្អទៀតតើនាងនាតព្រះអង្គចាំអីនាងឯនាតសវណ្ណកែសអត់មានតបតនឹងប្រុសណាសោះដាច់ព្រមទត់បាក់សិតឲ្យទាំងអស់ម្លោះហើយគេតែងខ្លួនមកពីស្រុកនានាមកកោតងរយឯកចូលមកនាំឲ្យសៅម៉ងអត់មានលឺភ្លេងប្រគំម្ដងស្ដាច់ក៏ឆ្ងល់អស់កៃចាបរោះកៃមកច្រើនណាស់សុទ្ធកំឡោះល្អស្រស់មកត្រៀបត្រាមានខ្មៅវាយមានសមានសអែមមានសបុលសដែកចេញបាយមានអ្នកចិត្តមានអ្នកឆ្ងាយមានគ្រប់មាត្រមានគ្រប់ភេទមានគ្រប់វ័យចាប់ពីអាយុ35ដល់10រហូតមកដល់អាយុ20 22មិនអោយហើយមកទេអាយុចាស់ជាងគេត្រឹម20ចូលមកប្រឡោមនាយគេហៅថាពាកខ្ញង់ខ្ញង់
ដូចម្ដេចហៅតែចៃចង់តែចិត្តឲ្យត្រង់កុំឲ្យយាយវាក្បត់អវ័យមៀតក្រន់តែនិយាយមៀតក្រន់ទៅលួងលោមឲ្យចេះប្រឡំស្ដីចេះជាងចេះប្រគំដោតន្ត្រីចេះយ៉ាងម៉េចក៏ដោយចុះប្រើល្បិចចាស់ថ្មីដើម្បីឲ្យនាងតបតឯងទាំងឡាយនៅចិត្តនៅឆ្ងាយចូលមកម្នាក់ម្ដងប្រឡំលួងលោមស្នេហ៍ស្នងដាក់ផ្លែដាក់ផ្កាដាក់នាងកែសកំឡោះច្រើនណាស់រាប់រយផ្លាយអត់ណាមួយគេនិយាយតដូច្នេះសវណ្ណគេសកំឡោះលែងអួតលែងអោទីមគ្មានតឯងមកម៉ាត់សំបីតែឲ្យឃើញក៏មិនឲ្យដែរមាសស្នែនៅលើបញ្ចាខ្ពស់ឯងនេះលែងចង់រស់បុកឲ្យពោះចូលនិយាយស្ដីមុនដបោកអៀនខ្លះតៃដែរជួនកាលនិយាយសើប្រប្រែជួនកាលនិយាយត្រង់ប្រើល្បិចអវ័យលោកតែខ្លះមានគ្រូបកែគ្រាន់តែត្រឡប់ស្នែប៉ុនស្នោកជប៉ៃជប៉ៃអាកកាប់បោកត្រឡប់ចោលបែកកលាស់ល្អីគេអត់មានមើលមុខតិចអីសោះគ្រូវាយគ្រូអញគ្រូហើគ្រូហោះថាបកែឥឡូវស្នែអញបានប្រយោជន៍អីតកលាស់កៃម៉ាត់គេមិនតបតស្រីល្អស្រស់វិស័យឲ្យឯងនៅស្ងៀមអីស្មានទៅបានបំបាន3ហើយលោអហើយលែងទីពឹងកំឡោះជ្រួលជបល់តអកសលអីយើងទាំងអស់គ្នាអេលែងណាគេណែនណាកូនខ្មែរកូនចាមកូនជ្វាតាំងពីកូននន្ទាខ្លឹងអវ័យសាខ្មៅវាយសាសជូលឲ្យមកនៅតែស្រីបវរអត់តបតនយាយស្ដីនៅក100ទងាយឯណាសុទ្ធតែតែងខ្លួនណាយហឺហាដូចទេព្តាធ្លាក់មកដីខ្លះតែងខ្លួនល្អមកចប់ដូចនេះតបទើបនឹងពាក់ស័កថ្មីខ្លះតែងខ្លួនធ្វើអ្នកសង្ហាស្រងឲ្យសូត្រដៃអស់ចាមើលទៅត្រឹមកែងគាត់នៅស្បែកជើងល្អក្រៃពាក់កៃមួកសុទ្ធតែភីវរូបឆោមគេក៏ល្អអាវកត់កត្រង់រួចសុពតចងក្បិនស្ទើរត្រឡប់ទៅលិនហើយរឿងស្រីស្រីនៅតែមិនល្អសវណ្ណកែសអត្តសម្ដីឥឡូវកំឡោះអស់សង្ឃឹមលែងញញឹមទុដេកលហិតលហៃផ្លាស់អត់បាយឲ្យ7ថ្ងៃ
ចង់ធ្លោះប្រស័យគ្រុនរងាអាយនឹងព្រមទត់លោកតលតម្រេះអស់បិឆេះដូចជាគៀករលត់ព្រេងអាយព្រេងព្រឹកអតីតជួចត់មិនដឹងជាគួរអនាគតទៅជាអ្វីកូនណៃកូនអញម្លេះសំនៅព្រៅកូនពៅលែងចេះតបតសំដីឯងបន្តិចនិយាយពីមហាសិទ្ធិនៅជាយពរិទ្ធនស័យលីសម្បត្តិគេស្ដុកស្ដំហឺហាសិទ្ធិនឹងចិត្តគេបរិសុទ្ធសិទ្ធិបុតហុចកំឡោះខនសិទ្ធិនុកមានរបស់ហើយមានប្រពន្ធគឺភរិយានាងនាថធីតាសំគមតាំងតែពីក្មេងញីខ្ចីឈ្មោះនាងសក់ម្នាក់ស្រីកញ្ញាសក់ម្នាក់ទេវីស្រីធីតារៀបចំឲ្យមង្គលការធនសិទ្ធិមហាយកគ្នាជាប្រពន្ធប្តីលោតមាននៃបុតប្រុសមិនតញមិនតោះគឺមានប្រាជ្ញាដាក់ឈ្មោះសពប្រសិទ្ធកុមារារូបឆោមដូចទេវតាមកពីសួស្រីតែងខ្លួននៃទៅដូចជាប្រអិនចុះពីត្រៃត្រឹងកូននឹងល្អផុតមេឃផុតដីរឹកងៃពីក៏លបាញ់លបីវិជាដតីក៏ចេះអស់ថ្ងៃតាំងពីក្មេងមកចេញទៅរៀតដោយទាត់ទៀកមានទៅពលៀកពីអីអ្នកចិត្តស្និទ្ធដៃណាស់ជាមិត្តជាប្រាក់ដូចបងដូចប្អូនរាប់អានអស់ចាបរោះសពសិទ្ធនោះក៏ទាត់ទៀងមានតែពលៀងម្នាក់ងៃនៅពីជើងឯសាសម្រាប់ជួយថែជួយទំស្រឡាញ់គ្នាអស់ចាចេញទៅរៀនសិលមន្តវិជ្ជាការគឺថាដល់ហូតចេះដកដួងចិត្តម៉ែនៅនគរតកសីលានឹងអាចារ្យពិសាប្រមោកជាប្រូវិសរធំចេះយល់យោគបើយើងនិយាយពាក្យសកលនិទានស្ដីបើពាក្យសកលគេហៅ professor បើពាក្យយើងថាសាស្ត្រាចារ្យអូចេះនោះចេះឆោតអស់ចារ្យអាចារ្យទីសាប្រមោកបង្រៀនបលីបត្រៃបីដកហកមេប្រយោគត្រៃលក្ខត្រៃយោគត្រៃយុទ្ធត្រៃដាចេះនោះចេះអស់ចារ្យលោហោត្រៃវេទអើទាំង3ចេះណាស់សពប្រសិទ្ធចេះដកដួងចិត្តចូលនឹងអវយវ័យ
បុរាណពីដើមឲ្យចេះនិយាយស្ដីអេគ្មាននរណារៀនបានអញ្ចឹងអីរៀនតាំងពីយុទ្ធវិធីលោហិតទៅដល់រៀនល្អិតដកដួងចិត្តខ្លួនឯងចូលសັດនានាអ្វីអ្វីដែលមិនចេះសោះចេះនិយាយតាមឃ្លាត្រង់ហ្នឹងណាសុំលាឲ្យលោកអាចារ្យពិសាប្រមោកចេញពីនគរតកសិលាឬលបីដល់បកករណាព្រមមកទាត់តើអីសัตว์ប្រាគឺថាស្ដាច់ព្រានស្រីថាមានតែកូនសិទ្ធិបុតវិសេសវិសុទ្ធឈ្មោះសពប្រសិទ្ធនេះអើយមៀតល្មមមិនមែនជាធំមិនមែនជាតូចល្អិតសំលឺសំក្រមជាកេះជាគង់សំអង្គុយដៃចាំដូចវាស្ងាស់ដូចវិចិត្របាល់ពីក្រោយរៀបដូចផ្លិតសក់រួញមុខរាសំបកភ្នែកហើមមៀតមិនសម្បើបអីមុខត្រង់ហើយមូលស្រង់សំនឹងវងភ័ក្រម្នាក់ដីនឹងល្អលើសក្នុងលោកីមនុស្សដឹងអស់កាយដឹងគង់មានពូជមានពងឆ្លាតវៀងវៃអេតាំងពីរូបពីរឹកពីសម្ដីអវ័យអវ័យទាំងអស់ឥតមានខ្ចោះទេបរោះសាច់ថ្លាមៀតល្មមមិនឆ្លោះពេកមិនស្គមពេកបានក៏ទុយភ្នែកបែបអឹមអ៊ីមអេនារីនារីឃើញហើយមនៅស្ងៀមសំបីទៅក្នុងនគរពរិនស័យនិយាយអំពីចេញពីរៀនវិជ្ជាចូលដល់កលែងពួកកុមុំកុមុំតែងទៅខ្វាកបានទៅឃើញបរោះរូបល្អហើយទាំងកូនស្ដាច់កូនមន្ត្រីខ្លះគាត់ទៅឃើញសពប្រសិទ្ធចង់ទាំងអែលខ្នងខ្លះហៅបងខ្លះប្រឡំហៅប្តីបបានមកអញវិញអញក្តិចទាញក្តិចទាញមុនដំបូងក្តិចផ្លូវវែងដល់យូរប្រឡំទាញប៉ះអាផ្លូវខ្លីរូបិឆោមល្អមកចប់បើចឹងរឿងហ្នឹងដឹងគ្រប់ដប់ដល់ទៅព្រមទាត់បរិណស័យថាណាកូនគេនឹងចង់ឲ្យមកសាកលបងលោមើនៅស្ងៀមក៏អត់អំពើចង់សាកមើក្រែកលោបានជាគូស្និទ្ធមេត្រីបើសិនណាជាបានកូនអញសវណ្ណគេសចេះតបតពាកសម្ដីបាច់ច្រើនម៉ាត់ទេតនឹងឃ្លាសំណាស់ជាប្តីប្រពន្ធរបស់ទៅវាបើចឹងអូនឲ្យប្អូនមហេសីខ្លួននៃបងឲ្យអាមាតគេសង្វាតគ្មៀតក្មៃទៅហៅសពប្រសិទ្ធបុតសេដ្ឋីដើម្បីឲ្យចូលមកវាំងប្រញាប់មកពេលនឹងឲ្យអ្នក
អាមាត្យសង្វាតនៃស្ដេចបានទ្រង់បញ្ជាខ្លែងពីនាយយោធានាយសេនាលឿនលំពៃនាំចុតដីម៉ាយឡាយប្រហោះយកទៅដល់មហាសិទ្ធិមិនមែនព្រះអង្គរាវរុងអីរៀបអទេសសលីបញ្ជូនកូនប្រុសឡើងដល់ឲ្យគល់ព្រះព្រំទាត់គាត់ក៏សួរដឹងទៅបុតអេងណែថ្លៃសំឡាញ់ចិត្តបរិសុទ្ធបុតឯងជាបុតមហាសិទ្ធិយើងបើកសិទ្ធឲ្យទាំងអស់អ្នកកំឡោះកំទាស់ទាញអ្វីយើងចង់ឲ្យចូលទៅសួរកូនស្រីតាំងពីយាមមួយរហូតដល់យាម3ចង់ឲ្យកូនស្រីយើងតវ៉ាឲ្យចេះនិយាយឲ្យតែមួយម៉ាត់យើងរៀបការអភិសេកឲ្យជាមហាក្សត្រឲ្យគ្រប់គ្រងសម្បត្តិរដ្ឋថាដល់ប្រសិទ្ធឋានទូលមង្គមមិនហ៊ានទនីសូមព្រះរាជាទ្រង់មេត្តាបើលើបើលុះទៀបពោះប៉ុណាសូមអង្គសត្វប្រាប្រោសប៉ុណីអើយសូមព្រះម៉ែសូមព្រះឪពុកទំនៀមទំនុកព្រោះកូននៅក្មេងក្រែងលោកកូនទៅស្តីលេងមិនសមមិនរំទាស់កុំមពុំចរិយខែមកប្រមត់ថាទេមិនអីទេឲ្យតែមិត្តមេចេះនេះទៀនស្តីបោះកាយបោះម៉ែមិនថាអីមិនបាច់សុំទោសមិនបាច់សុំពីបុតកុំភ័យចូលទៅចោះកូនណែបៃតាត្រង់ទៅឃើញរូបឃើញកាយល្អឆើតឆាយរឹកពីដឹងថាអ្នកឯងជាមានបុណ្យសុភាសម្រាប់បីជួយស្រោចស្រង់ធីតាឲ្យតែកូនឯងចូលទៅចុះចំណែកសិទ្ធិក៏បានទូលថាឲ្យតែទ្រង់មេត្តាបើកឲ្យបុត្រាចូលទៅស្តីបើចឹងសពប្រសិទ្ធណាវិចិត្ររៀបចំរូបកាយអេងព្រមទាំងពលៀងទាំងពីរឆាតឆាយតែងខ្លួនផ្នែករំពៃចូលទៅដល់រោគងៃរុំងុយជំនុំនាងស្រីពេលយប់យាមមាយរាត្រីសពសិតឲ្យនរូបដីដើម្បីចូលទៅចង់ឲ្យឆ្លើយឆ្លកណារឿងភាគមួយសុំស្លេះរឿងនេះនៅបន្តភាគកៃពីនឹងកំដរជូតញៀតប្អូនបងតែពេលភាគមួយបណ្ណាល័យសាយន្តរាសុំលាយាយតាកុំឲ្យសៅមងសូមជូនពរ
ឲ្យបោកផ្អោតដែរអ្នកផងទៅត្រង់ត្រាប់ស្ដាប់សំដីសូមជូនពរញាតិញោមឲ្យបន្តទៅភាកពីព្រោះកៃពេលនីតិសុំស្លេះប៉ុណ្ណេះកៃខ្លីភាកពីបន្តទៅទៀតជូនញោមញាតិទាំងប្រុសស្រីសូមជូនដែរពរជ័យភាកមួយមិនទាន់ចប់មកវៃលីភាកពីចាប់បន្តអីអើយអើអេកអើអើយសយនរាគឺថាសុំតភាកទី២ជូនសពប្រសិទ្ធបរោះនារីបងប្អូនទាំងឡាយដែលបានស្ដាប់វិចារសពប្រសិទ្ធបុត្រសេដ្ឋីមេត្នីថាសពប្រសិទ្ធកុមារាស្ដេចបើកសិទ្ធអោយកាលណាព្រោះនាងធីតាមិនចេះស្ដីអើយតបតនឹងប្រុសអីសោះអោយទៅប្រុសកំឡោះប្រុសណាដោយពេលមុខរឿយពេលក្រោយនាងមិនឆ្លោះឆ្លុយចេះនិយាយអីបានសេចក្តីថាគ្មាននិយាយតយនឹងប្រុសនាងនោះនិយាយទៅជាមួយស្រីស្រីឥឡូវសពសិទ្ធដល់បាញ់លបីទើបនឹងមកពីរៀនថ្មីដើម្បីចង់ឲ្យនាងតបតហើយបីចង់មហាពលីងបងប្រែព្រៀកចាំស្ដាប់ខ្ញុំព្រោះពេលមកពំពួតអត់ត្រៀតដាស់ទុំខ្ញុំជួលទៅនិយាយអង្វរធ្វើម៉េចយើងគិតឲ្យល្អិតដកដួងចិត្តដល់បវរដើម្បីប្រើល្បិចទល់នឹងនាងកែសអេយពលិកបកងើឲ្យអបអយើងនិយាយតពាកសម្ដីយើងដកដួងចិត្តចូលខ្លងទ្វារនឹងពៀនស្លាជាងគៀងកាលណាជាមួយវាំងនន់ឲ្យចេះស្ដីបងពលៀងដកដួងចិត្តមុនកុំឲ្យសុនខ្ញុំលែងភ័យបើខ្ញុំសួរទៅប្រដាប់ឧបបកអីត្រូវមានសម្ដីឆ្លើយឆ្លងគ្នាសពប្រសិទ្ធចូលទៅរងរំវិមានកុមុំសុវណ្ណកែសអេរឿងនេះ
រឿងផ្លែកហើយរឿងកំរអុយអ្នកស្រុកមិត្តមីកមេបងប្អូនអ្នកមុខអ្នកកាគេក៏ឆ្ងាយឆ្ងល់គ្រប់មីគ្នាតែសពប្រសិទ្ធនឹកឃើញថាពរាជជាអនុញ្ញាតឲ្យអញទាំងពីរគ្នាយុបសន្ធិយាចូលទាំងរាត្រីសពប្រសិទ្ធទៅសំដែងសិលសាសវេទតមុនមិនមែនទៀបតុនគឺប្រុសជន់ខ្ពស់មានរិទ្ធថាបមពលជាកិត្តិយសថាបុណ្យកុសលផលរាសីលោកអាចារ្យទិសាប្រមោកដែលបានបង្ហាញមកថ្មីថ្មីដកដួងចិត្តដោយសិលបល័យរឿងនឹងអង្គចក្រីលីជុលទៅដល់ខ្លោងទ្វារឲ្យពលៀងដកដួងចិត្តមុនចូលទៅខ្លោងទ្វារស្រាច់ញែកសពប្រសិទ្ធលោកក៏ផ្ដោផ្ដាច់បានជំរាបដល់ទៅទ្វារថាខ្ញុំឲ្យមកនេះអប់សុខមុនដំបងនួតនាងពងីមិនដឹងជាឈឺរឿយមួយជាអត់និយាយតគ្នាទេនាងស្រីព្រមមកទាត់បាក់សិតឲ្យខ្ញុំឲ្យប្អូនកុំមុំតបតវ៉ាតែគេគ្មានអណិតមេត្តាបើអញ្ចឹងគិតនិយាយស្អីកំពុងតែលួងឲ្យលោមទីតាស្រាប់តែមាត់ទ្វារចឹងនិយាយថាបបពិតសពប្រសិទ្ធដល់លបាញ់លបីមកនេះមកមាននៃមកធ្វើអីពេលស្មើនឹងសពប្រសិទ្ធទៅខ្ញុំកំពុងអប់សុខឥឡូវញាតអ្នកស្រុកគេស្ងាត់ជាងុំបើចឹងខ្លោងទ្វារហើយល្អដែរចេះស្ដីរកខ្ញុំខ្ញុំសូមនិទានតាមមាត់ទ្វារបើចឹងមៀតរឿងអីដើម្បីនិយាយឆ្លើយឆ្លងគ្នាកុំឲ្យអប់សុកព្រោះនាងពងាជាម្ចាស់មាត់ទ្វារគេមិនតបតនឹងខ្ញុំឡើយឡងទ្វារទៅខ្ញុំគេសម្រាប់បាត់បើកគ្រាន់តែចេះកំរើកមាត់ស្ដីមានទៅចេះរឿងអីទេប្រអងប្រគុណណោយសពប្រសិទ្ធលោកកុយតបតខ្ញុំសុំវ៉ាលោកមិនហើយបើខ្ញុំនិទានចូលលៃឆ្លើយលោកកៃខ្លួនខ្ញុំមិនទាន់ចេះអីបើលោកចេះនិទាននិទានមកសពប្រសិទ្ធអើបើអញ្ចឹងបោកមាត់ទ្វារណាយើងចេះឆ្លើយឆ្លងគ្នាខ្ញុំសុំលើកអតីតនិទានពេលរាត្រីទ្វារថននិទានមកខ្ញុំចាំស្ដាប់ព្រះអង្គរាយរាប់សັບសេចក្ដីថាកាលកន្លងយូរក្រៃមានបរោះបុវណ្ណថ្មាទៅរៀនពីមហាឥសីមួយចេះជប់មួយចេះប្រោះមួយចេះបាញ់ប្រកែស្រោះមួយចេះទាយ
នឹង3អាត្មាដល់ទី4អ្នកចេះកៃមុខទឹកដល់ពេញកំឡោះចេះអស់សិលវិជាការបានលាយសីមាយាត្រាមកដល់សមុទ្រជលសៃហើយមកដល់ពេលសៀលជ្រាលជ្រាលម៉ោង3ឲ្យគាត់បរោះចេះទាយថាយើងកុំមកចាំមើលគេអ្នកទាយលបាញ់លបីយើងសាកលបងសិលវិជាយើងទាំង4គ្នាចេះបល័យអ្នកទាយថាយើងកុំអាលតណាមកណីយើងលីនៅក្រោមដើមជ្រៃភាសាខាចាំមើលបន្តិចទៀតយើងមុខជាមានលៀបធំអ្នកតបីនៅដូចគេផ្គុំអ្នកកៃទាយគេទាយថានៅរងឲ្យចាំទាំង4 5ស្រាប់តែបន្តិចឥន្ទ្រីបក្សាពំនាងក៏មកឲ្យកញ្ញារូបដូចទេផ្ដាគេបោះទៅពុំចេញវិផ្សារថ្មីអុយមកដល់ឃើញលើមេឃឆ្ងាយពេកឯអ្នកបាញ់ផាំងឲ្យទៅសัตว์នោះគួរចាញ់វាធ្លាក់ក្នុងសមុទ្រទឹកប្រៃឯអនៃត្រីធ្លាក់កៃទៅអ្នកកៃមុខទឹករំពេចវៃទៅចាប់បានរូបរស់កើយនាងស្រីចេញពីកញ្ញាំបាក់សៃតែនាងស្រីសូនសង្ខាយកមកដល់ស្មោះចំណែកអ្នកប្រុសគេប្រុសងៃរស់ងៃអេយអញណាក់ទាំង4នៃនោះឃើញនាងរូបល្អអស្ចារគ្រាន់តែឃើញរូបល្អស្រាប់តែខ្វាក៏ចង់ស្នេហាហើយដល់ចែកមិនដាច់ឡើងប្តឹងដល់ឫសីមហាមើលបងខ្លងទ្វារអណិតមេត្តាតើឲ្យណានាមើលជាភក្តីឡងទ្វារថាឲ្យណានាជាងអ្នកបាញ់ហើយនឹងអ្នកទាយតើទេឲ្យទៅមួយបងនិយាយថាខ្ញុំឲ្យអ្នកជប់យោគេចេះប្រោះមានសិលវិជាថាឲ្យនឹងមិនត្រូវឲ្យក្បួនចំណែកជប់ជួននឹងខ្លងទ្វារពីព្រោះកៃណាត់និយាយឲ្យគ្នាថាទាយកុំឲ្យនិយាយត្រូវសេចក្តីខ្លងទ្វារចេះតែប្រកែករឹងរឿងឯនឹងទៅឲ្យអ្នកជប់រឿងនឹងដឹងសពគ្រប់ដល់នាងសវណ្ណកែសស្រីនឹកឃើញថាខ្លងទ្វារពេលសន្យានេះគេចេះស្តីម៉េចក៏និយាយមិនដឹងអីនាងតបតទៅទ្វារឲ្យណាច់នឹងចេះស្តីថាអ្វីខុសអីចឹងអើទៅអើយអ្នកមុជទឹកយ៉ាងចំណាប់ទៅចាប់ទៅពល3បំគេបានថ្នាក់កាយបានថ្នមអ្នកបើតាមខ្ញុំដឹងអតីតនិទានគេមិនមែននៃខុសពិតជាឲ្យប្រុសនឹងឯស័យឲ្យបានដឹងរឿងនឹងទុកអ្នកទាំង3ជាបងប្អូនណានឹងក្លងទ្វាតើបើចឹងខ្ញុំលែងចេះស្ដីព្រោះកុយខ្ញុំទាយខុសស
ពប្រសិទ្ធសាក់សួរវិញថាប្រាច់ប្រោះអណិតឆ្លើយឆ្លងសំដីកុំអោយខ្ញុំអប់សុខបើខុសបើត្រូវកុំតមមាត់អីវាឲ្យទ្វាចេះស្ដីអណិតអោយខ្ញុំដឹងមកឃ្លាទៀតណែវាលែងចេះស្ដីនិយាយអំពីអើពលៀងសពប្រសិទ្ធសួរជាគៀងស្រាប់តែជាគៀងនឹងចេះស្ដីថាខ្ញុំនៅឯណេះបើទ្វាគេលែងចេះនិយាយហើយតើសួរអីខ្ញុំជាជាគៀងត្រូវចេះស្ដីសពប្រសិទ្ធថាមើលបងជាគៀងនិទាននឹងរឿងអីដើម្បីកុំឲ្យយើងពីរអ្នកអប់សុខណាតែជាគៀងខ្ញុំសម្រាប់តែគេអុចខុសចំណុចខ្ញុំមិនចេះនិទានទេសូមលោកម្ចាស់កាយរិះរេនិទានទៅម្ចាស់ថ្លៃខ្ញុំមិននៅចាំស្ដាប់រាយរាប់សັບសម្ដីសពប្រសិទ្ធនិទានលីនិយាយអំពីជាង4នាក់មួយគឺអ្នកតកាប់ដើមរកាអ្នកទី2កាលណាជាអ្នកកៃចាំងទី3គេអ្នកឆ្លាក់គេចេះគូឆ្លាក់ខ្លាំងឆ្លាក់ទៅជារូបមនុស្សស្ត្រីដល់ទី4អ្នកទៅជប់រឿងនឹងសូមជាគៀងបងនិទានស្ដីដល់ជប់ទៅរូបតែមួយមនុស្ស4-3ប្រុសហើយនិងស្រីវាមិនត្រូវគ្នាចែកគ្នាក៏មិនដាច់សម្រេចមិនដឹងបានណានាធ្វើប្រពន្ធមើលបងជាគៀងលើសកៃលន់អុយចេះនិទាននៅរកគ្នាតើឲ្យណានាជាគៀងគេបាននិយាយដូចទ្វាគេថាឲ្យអ្នកជប់ទៀតទៅបើអ្នកកាប់មកពីព្រៃគេខំឲ្យលីបែកញើសទាំងធាបើចឹងខ្ញុំជាគៀងមិនដូចខ្លងទ្វាចង់ឲ្យអ្នកលីរកាលីឈើមកដើមយ៉ាងសម្បើមមួយធ្ងន់ណាស់ហើយបើកើតជារូបស្រីល្មមចែកគ្នាខ្លះកុំឲ្យគ្នាខ្មាស់អៀនធ្វើអ្វីស្រាប់តែប្រនាងនឹកងៃឃើញទៅរឿងនេះទៀតនោះតាំងឆ្លើយខុសទៀតណាស់ហើយវៃជាគៀងងៃឯងចេះស្ដីមិនក៏មិនវៃឆ្លើយឲ្យខុសណារឿងនឹងបើតាមគេនិទានថាត្រូវគេឲ្យអ្នកចេះឆ្លាក់អើយចំណែកឲ្យ3អ្នកត្រូវទុកជាបងប្អូនសាជាថ្មីរឿងនឹងរឿងវាអញ្ចឹងទេមិនក៏មិនរិះរេឆ្លើយឲ្យត្រូវសេចក្តីជាងគៀងលែងចេះហានិយាយសពប្រសិទ្ធពេលរាត្រីលីតែខ្ញុំអប់សុខអស់ចាឥឡូវទៅវាហើយនឹងជាគៀងពីមុនគេចេះព្រៀងនិយាយតបតទោះបីយើងខ្ញុំអង្វរគេលែងតវ៉ាមិនដឹងបានអ្នកណាមកនិទានស្រាប់តែលោជើងពៀនស្លាថាខ្ញុំឯនេះជាពៀនសម្រាប់គេដាក់បរិយដាក់ស្លាឥឡូវបើលោកម្ចាស់អប់សុខកាលណាគឺថាខ្លួនខ្ញុំអ្នកអង្ចេះស្ដីមើ
ជើងពៀនអ្នកចេះនិទានរឿងអីទេខ្លួនខ្ញុំរិះរេចង់ស្ដាប់សັບសម្ដីទៅលោកម្ចាស់ហើយជើងពៀនខ្លួនខ្ញុំគឺធ្លាប់ទៅដាក់បរិយណាស់ណាគេចេះនិទានដែររឿងអីបើលោកម្ចាស់មេតអត្តន័យនិទានរឿងអីខ្ញុំនឹងស្ដាប់ផងឯងបើចឹងចាំស្ដាប់ខ្ញុំសុំនិទានរឿងមួយចោះជើងពៀនហើយប្រាច់ប្រុសអ្នកចាំស្ដាប់កុំឲ្យសៅមងនិយាយពីចោមួយយាយអ្នកចោនោះចោកាចកន្លងនៅគូហៀរូមជ្រៅឥតសៅមងតែបំណងពួកចោព្រៃចង់ចេញពីរូងភ្នំដើម្បីរកណានាមួយជាទនំរូងវិព្រោះទ្រព្យសម្បត្តិពេញដើមទ្រូងតាំងពីមាសពេជ្រលង្ហិនសំរិទ្ធក្តីរបស់របរហើយមិនក្រមិនខ្វះរូងអញឆ្ងាយណាស់អញគិតរំពេចចោចង់ចេញពីព្រៃរើសនាងកុមារីមួយកាលណាយកមកចំក្នុងរូងភ្នំដល់ឲ្យធំកូននោះរាំងខែចោលនឹកស្ដាយអីម្លេះទេតើអញមិនដឹងបានគ្រូពីណាមកមើលកូនកុមុំដែលរូបស្អាតនៅរូងវិមានប្រាសាទព្រៃព្រឹក្សាឆ្ងាយដាច់ស្រយាលអស្ចារ្យគឺថាចោលមោហាចេញទៅថ្មីចេញទៅជួបនឹងដូនចាស់វ៉មមណាស់ឲ្យគាត់មើលនៅស្ងៀមក៏ឥតពើដូនចាស់ខ្លាចចោលប៉ុណ្អីចៅក៏នាំចូលមករូងភ្នំមើលកូនកមុំទាល់តែជាក៏ប៉ុន្តែភ័យខ្លាចណាស់ឥឡូវឆ្ងាយមិមាគាត់ក៏មានល្បិចថ្មីយកក្របទៅសក់ពេលគាត់ចេញពីផ្ទះគាត់រូតរះក្របទៅសក់នឹងឲ្យជ្រុះបណ្ដាបណ្ដាដល់មើលកូនចៅក្រាន់បើចៅមិនឲ្យមកអីចៅចេះទៅខត់ឲ្យគាត់នៅខ្លាចបបែកកាកូនស្រីព្រោះចិត្តចង់បានជាគូអើមេត្រីមិនចង់ឲ្យកូននឹងមានប្តីដើម្បីកុំឲ្យយាយនឹងទៅប្រាប់ណាណាប៉ុន្តែយាយគាត់នឹកឃើញទៅចោគំនិតអាក្រក់អញដើរតាមក្របទៅសក់មិនវិញទេគាត់លួចជ័យរត់ឡើងទ្វីរហូតមកដល់គេហាដើរតាមទៅសក់ដោះលាចោប្រាច់ប្រុសគេមិនឲ្យយាត្រាលោលួចរួចរត់កាលណារត់រួចជ័យមកដល់គេហាគឺថាជួបបរោះល្អបរោះកៃនុកទូចតន់ចង់បានប្រពន្ធតែគ្មានស្ត្រីឯណាគ្រប់លក្ខបរោះគេចេះសិលជាងជាក់ស្រាប់តែយាយបាននិយាយថាដកកូនចោស្អាតណាស់ដូចខែរះនៅកណ្ដាលបបតាថាបើសិនជាឃើញទៅតាមណាយាយអាយាយសុំមេត្តាអាត្មាយាយបញ្យលប្រុសថាខ្ញុំសូមប្រាប់ទៅដើរតាមក្របទៅសក់ខ្ញុំរហូតដល់រូងភ្នំឃើញកូនហើយបរោះក៏ធូរស្បើយឮសូយាយបញ្យលស្ដីធ្វើដំណើរ
ណើដើររហូតទៅដល់ជួបនាគនិមលនៅក្នុងព្រៃជួបហើយបានភិសម័យរួមរៈកាយដៃយប្តីប្រពន្ធហើយចៅមិនដឹងពីព្រោះនាងនឹងចេះលាក់ប្តីនឹងភ្នួងសក់លាក់ទៅទុកនៅដូចថ្នាក់មិនអោយឪពុកបានដឹងការលហូតទៅដល់មានពោះកំពុង3ខែឪពុកនឹកឆ្ងល់អស់កិច្ចការមិនដឹងយប្តីនៅឯណាឃើញតែកូនពស់ធំហើយគួយក៏លោចផ្សារអញហើយអញមិនដឹងជារោគរបិចញ៉ໄວចៅនឹកឃើញហើយពេលនឹងមិនធូរស្បើយក្នុងទ្រូងសោះប្រឹងឲ្យដើរមិនមែនម៉េះម៉ោះអត់និយាយរកកូនស្រីចេញដើរមកដល់មាត់ស្រះរួចកលេចឃើញដើមជ្រៃចង់ឡើងថ្កោលមើលសាជាថ្មីក្រែងមានអ្វីចម្លែកពីធម្មតាមែនគ្រាន់តែចូលទៅដល់ដើមជ្រៃភ្នែករំពីមើលមកក្នុងស្រះស្រាប់តែឃើញមានអនុបមួយគេល្អល្អះគេប្រដៅប្រពន្ធឲ្យប្តីដំបងគេមកតែម្នាក់ឯងស្រាប់ទៅដល់ក្បែរស្រះស្រីគេបានខ្ជាក់រូបល្អក្រៃគឺរូបស្រីជាប្តីប្រពន្ធមកប្រឡូកប្រឡែងឥតទៀនឥតខ្មាស់ឲ្យគេចុះងូតទឹកស្រះអញ្ចឹងទៅរួចប្រពន្ធគេនៅប្រពន្ធនៃនោះគួឲ្យផ្លែកអស់ចាស្រាប់តែគេខ្ជាក់សហាយគេមកទៀតប្រឡែងគ្នាឆ្លៀតរួចកំបាំងភ័ន្ត្រាដល់ចៅបានឃើញហើយកាលណាអាត្មាសុំគ្នាជាមិត្តសម្លាញ់ថាយើងមិនដែលឃើញអ្នកផ្លែកបើចឹងចម្លែកទៅនៅផ្ទះខ្ញុំបើដើរមាននុបដតធំលេបប្រពន្ធកមុំពុំជ្រៃលេបទៅវិញបើដើរទៅដល់រូងជ្រូកលូករូងដីចៅបានបង្គាប់បាយកូនស្រីថាលេងឲ្យដាំបាយគ្រប់6នាក់កូននោះនឹកឲ្យសង្ស័យមនុស្សទៅពីហេតុម៉េចឲ្យដាំបាយគ្រប់6អានាងនឹងកំពុងទៅព្រួយទទួលពេលនឹងជាពេលតក់កហល់អស់ចាហេវបាយក៏ហេវណាស់ស្រាប់តែពេលនឹងមានឱកាសដ៏ថ្លៃថ្លានាងកូនកំមុំចំអិនអាហារទាំង6ហើយកាលណាគឺថាលើកមកថាមកឲ្យឪពុកណែសំឡាញ់បានខ្ជាក់ប្រពន្ធហើយប្រពន្ធក៏បានខ្ជាក់សហាយគ្រប់ត្រូវជា4កាយពេលនឹងចៅមិនបង្អង់ទុកកូនអើយលាក់ធ្វើអ្វីល្មមយកប្តីមកនៅចំពោះមុខអើយរឿងនឹងអូដឹងហើយដឹងទំនៀមដឹងទំនុកឪពុកកំបាច់លាក់នឹងអូអីអើយកូននោះភ័យខ្លាចអំណាចក្រែងចោលដឹងរឿងរបស់ខ្លួនអើ
ឲ្យប្តីចេញពីភ្នួងសក់ទៅមកផ្ទួនផ្ទួនរួចមកទទួលទានចំណីចោលថាអញអើយអញរឿងនេះចាញ់កូនស្រីចាញ់ល្បិចនាងកាលគេណីបើចឹងអញមិននៅអីរួចឲ្យគេប្រពន្ធប្តីនៅចុះណាចោលឡើងលើកំពូលភ្នំលោតយ៉ាងធំស្លាប់ខ្លួនទៅអើយមើពៀនស្លាយតើរឿងនឹងវត្រឹមត្រូវទោះនឹងធ្លាក់ទៅលើណណាពៀនប្រស្រីពៀនធ្លាប់ទៅដាក់បរិយស្លាពៀនខ្ញុំហើយកាត់ថាទោះសាត្រូវធ្លាក់ទៅលើកូនស្រីអើយសវណ្ណកែសតែមិនត្រូវទេជើងពៀនអតីតនិទានគេថាទោះទៅធ្លាក់លើដូនចាស់ណាពីព្រោះបើយាយនឹងមិនប្រាប់ផ្លូវពិតជាបរោះគាត់ដីខ្វះគាត់មិនដឹងផ្លូវអីរឿងអីរាវនឹងទាំងអស់វាធ្លាក់ទៅលើដូនចាស់ពៀនឯងកុំនិយាយខុសស្លាស់អញ្ចឹងមិនត្រូវសេចក្តីពៀនថាបើចឹងហើយខ្ញុំអន់ចិត្តណាស់លែងនិយាយពៀនស្លាលែងចេះស្ដីសពប្រសិទ្ធអប់សុកម្ដងទៀតណាម្ដងណេះកាន់តែយុបយាបណានិយាយភ្លាមភ្លាមស្រាប់តែបាត់អញឯអញនៅតែឯងស្ងាត់ពឹងគេឲ្យជាស្រីគេមិនតឯងមួយម៉ាត់យប់កាន់តែស្ងាត់តើពឹងអីស្រាប់តែវាំងណូនលូចេះនិយាយអូខ្ញុំស្មានតែនៅតឯងឥឡូវវាំងណូនគេចេះស្ដីតើមានរឿងអីនិយាយឲ្យខ្ញុំស្ដាប់ដែរឬទេវាំងណូនតែខ្ញុំគេសម្រាប់តែបាំងសម្រាប់តែបិទហើយអាណិតខ្ញុំទៅលោកម្ចាស់រឿងនឹងខ្ញុំមិនដឹងច្បាស់សូមលោកម្ចាស់និទានស្ដីតើអើបើចឹងស្ដាប់ខ្ញុំនិទានសពប្រសិទ្ធលោកបានចាប់អានរៀបរាប់អតីតនិទានមកពីយូរថ្ងៃថាមានបរោះកាយ4នាក់គេដើររកប្រពន្ធស្រីស្រីគេជួបពាក់កណ្ដាលផ្លូវនាងទាំង4ដែរសុទ្ធតែពុំចរិយាអេងសាច់អលីងឲ្យដូចគេខាត់សមោចវាមិនប្រយ័ត្នប្រកាច់ធ្លាក់ដីបរោះទាំង4ហ្នឹងត្រូវស្រីគេចោតថាបើសិនណាជារោគចំណោតខ្ញុំមិនឃើញទេខ្ញុំមិនប្រមយកធ្វើប្តីនាងមួយនោះគេចង្អុលជាថ្មីគេចង្អុលត្រង់កែងដៃគេផងហើយក៏គេដើរចេញទៅបាត់នាងទី2ក៏ស្ងប់ស្ងាត់ចង្អុលត្រង់ជើងថ្មិញហើយសាប់តែនាងទី3មកវិញថាផ្ទះខ្ញុំឆ្ងាយអស់ចានៅចិត្តដីនឹងទេក៏ប៉ុន្តែខ្ញុំសូមចង្អុលថានិយាយតបតថាផ្ទះខ្ញុំមុខនឹងមៀតរៀនផ្សារហើយគេមិនណាយតវ៉ាគឺថាគេដើរបាត់ទៅអែអ្នកកាយទី4និយាយផ
ទួនទួនថាអីចឹងរឿងរាវជន់នឹងតែខ្ញុំមានភ្លើងភ្នំភ្លើងមួយអស្ចារ្យភ្នំទឹកនឹងកញ្ជើងភ្លើងខាងត្បូងបរោះទាំងបួតនៅជ្រងមិនដឹងទៅកាត់រយណាមើបងឲ្យបងពៀនស្លាគឺថាបងកាត់សេចក្តីតើនាងចង្អុលកែងដៃនឹងគឺផ្ទះគេនៅទៅណាអេះបងឯងមានតម្រេះជើងពៀនតែខ្ញុំអត់ចេះនិទានអីសូមលោកម្ចាស់កាត់ឲ្យផងសពប្រសិទ្ធថាខ្ញុំលែងឆ្លើយឆ្លងទុកឲ្យបងនិទានស្ដីសវណ្ណកែសតែប៉ុណ្ណឹងមិនដឹងអីដែរដែលនាងស្រស់ស្រីតែចង្អុលឡើយកែងដៃគឺផ្ទះគេមានដើមដៃខ្លាអ្នកដែលចង្អុលជើងថ្មិញគឺផ្ទះគេមានដើមថ្មិញត្រីនៅមុខផ្ទះណែមិនក៏ជើងពៀនឯងដឹងមិនច្បាស់ដូចដល់អ្នកទី3គឺអស្ចារ្យបាននិយាយប្រាប់ផ្ទាល់មាត់ថាផ្ទះគេនៅជិតនៅរៀនផ្សារមិនមែននៃរៀនគេលក់ដូរធម្មតាគឺថានៅសំបុកចាបច្រើនក្រៃនឹងហើយនៅមុខផ្ទះគេនាងមួយគេចង្អុលទៅភ្នួងឲ្យសក់ខ្ញុំប្រាប់មែនកុហកគេមានដើមសក់សេះសម្រាប់បៃនៅហើយមានភ្នំភ្លើងគឺផ្ការលួសកុហកក្រៃដូច្នេះកាយវាំងននរឿងនឹងហើយវាជារឿងពិតអ្នកអតីតគេនិទានស្ដីស្រាប់ទៅប្រគំដោតន្ត្រីសូកណ្ដាលឲ្យពេលយប់យាបថ្មីថ្មីស្ដាច់ផែនដីព្រំមកទាត់ដឹងហៅកូនសវណ្ណកែសទៅតបតអើទាំងយប់មិនចាំដល់ពេលព្រឹកទើបឈប់ពេលវេលានាងកែសផ្កាដល់ពេលថ្ងៃរះអរុណនៃស្វាងស្រាច់ជ័យស្រាងបសូរិយាត្រូវឡើងគល់ដល់បីដាដើម្បីនឹងសួរឲ្យកិច្ចការតើនាងធីតាស្ដីរកនរណាពេលរាត្រីចូលកូនប្រាប់ឪពុកទំនៀមទំនុកឪឆ្ងល់ណាស់អួតតឯងផ្ទេះកិច្ចផ្ដាសអត់ចេះអើនិយាយលើយចេះនិយាយរកប្រុសឬកីនោះគួរឲ្យសង្ស័យកូនឯកូនស្រីថ្លៃយករឿងថ្មីមកប្រាប់បីដាអាយអើយអើយអេងអេអេងអើយThank you.
្រមទត្តកូនណាយកូនឧបុកទនាមទំនុករឿងអីគេកូនស្រីមិត្តមេលោទៅចេះនិយាយអីស្ដីតបតនឹងប្រុសឈ្មោះចូលទៅវាំងឋានចូលដល់វិមានកូនស្រីឬភ្លេងប្រគំដោតន្ត្រីរឿងអីក៏និយាយរកប្រុសអែនណាសុវណ្ណកែសកំប្រកែកថាកូនកំបែកនិទាននៃខុសពិតមែនយុគនិយាយរកប្រុសអូចគេដឹងអ្នកមុខអ្នកកាមើលនាងនាតកូនស្រីនេះជាសម្ដីប្រនាងខែមាកូននិយាយរកនណាបើពិតជាដូចជ័យកូនថាកូនឯងសវាចេះនិយាយស្ដីត្រូវមៀតនៃទោសអស់ជីវិតការពិតនាងនាតកែសសុំទូលវថាកូននិយាយមែនតែនិយាយនឹងទ្វាពៀនប្រស្រីជាគៀងវាំងននកូននិយាយគ្នាគេយុបសន្យាចេះនិទានស្ដីឯរឿងប្រុសឈ្មោះកូនមិននិយាយអីសុំព្រះមេត្តាស្រីទូលសម្ដីប្របីដាផកណាព្រមទត់ថាឆ្ងល់ខាងក្រៅក្រោតពីរោតីណាស់កូននេះវាផ្ដេសផ្ដាស់បើចឹងទៅយកពៀនស្លាយកចង្គៀងតែរបស់ពីរជាសាក់កៃសីឲ្យវាសួរការអសូននាងសវណ្ណកេសរធីតាទោះបីនាងខំសួរយ៉ាងណាចង្គៀងពៀនស្លាលែងចេះស្ដីនាងយំខ្សឹកដីខ្សួលអង្អីអួលបីដាសឹកកូននេះវាមិនពិតបើអញ្ចឹងពេជ្ឈឃាតត្រូវយកទោសដល់ជីវិតបើទុកវាក្រោមមេឃលើដីនាំអាម៉ាស់នេះចេះរត្រេះត្រោះនិយាយរោប្រុសហើយគិតកែបើចឹងទុកនៅក៏មិនបានដែរបន្តិចអពុកលួងលោមកូនឲ្យជប់បិភ័យណែកូនណាឲ្យកូនពិតនេះសពប្រសិទ្ធកូនសែថៃគេអ្នកសិលលបាញ់លបីលីគេចេះដកដួងចិត្តផ្ដិតអារម្មណ៍ចូលទៅបានដូច្នេះនឹងហើយជាគូព្រេងអូយពងវិញមកពីជាតិមុនណែអពុកថាលេងទេកូនទុបតន់សវណ្ណកេសរកបកល្យានមានមេត្តាមានឆ្អិនក្លិនក៏អូបដូចក្លិនឡានសំដីស្រួយខ្ញោកដូចបោកបាញ់ចានកូនកល្យានកុំលាក់បាំងអីឥឡូវកូនព្រមទទួលស្រុកបីស្រួលរៀបអាប់ពិសែកនាងឃើញសពប្រសិទ្ធជាតួឯកបើអញ្ចឹងជ្រុលនិយាយស្ដីនិយាយរកជើងពៀនក៏ដូចជានិយាយរកគេអញ្ចឹងដែរព្រោះជាចិត្តគេមេត្រី
ងៀងលែងហ៊ានប្រកែកបែកនឹងសម្ដីព្រះវរបីផ្សំផ្គុំឯងព្រះនាងនាថសវណ្ណកែសរូបឆោមវរត្រូវអភិសេកក្រងរាជសម្បត្តិណែអើយនឹងចៅសពសិទ្ធឥតគ្រោះវិបត្តិនៅក្នុងបុរីរាជ័យរំគូទាំងពីរស្រឡាញ់គ្នាស្និទ្ធលើប្រាងវិចិត្រដ៏មនោរម្យពួកដោយស្នំម៉ាយចិត្តជុំអេយអត្រៀតតាយដាស់ទុំសពសិទ្ធលើកមុំបីបំពេអំណែភ្លៅបោកអេយអត់ធ្វើជាពូកែដៃបោកអ្នកលោកអត់ធ្វើជាខ្នើយអេយធ្វើម៉េចគូប្រេកញ៉ានឹងផ្អោតហើយកែវអើយស្ដាប់បោកណាស្ដាប់បោកបីបំបំពេអើយពេលមូលនោះកៃអប់សុកចង់ចេញពីស្រុករាជសម្បត្តិណៃសូមលាតដីលាប្អូនពីរបីម៉ាត់សវណ្ណកេសរស្រីធីតានៅវ័យចុះឲ្យសុខខំមិត្តមុំជាមួយបិតាមេតាបងសុំទៅលេងព្រៃព្រឹក្សាសវណ្ណកេសរស្រីកញ្ញាបិតាសុំតាមទៅលេងផកណែអូនណៃកុំទៅនឹងរៀមអីរសៀលវល់វៃចូលរងរំចូលរាជវាំងជួបមិត្តមុំអុយក្នុងព្រៃកើតសៅម៉ងវល់លៀងទៅពីឯអ្នកជាមួយសពប្រសិទ្ធដែលជាច្បងចិញ្ចាក់កាយដោយដងដោយដែនព្រឹកព្រៃឯងរៀបរាប់ដើមចេកទេងជាទនំចាប់ចេកទុំយំហើយហាវៃដូចបងចាក់ទៀនចោលវាំងជីចោលទាំងមាសមីថ្លៃតកាងស្កានកសារីរីហើយសំកាំងទុំដើមកសាំងសុកសែនសានដូចបងកសាលនៅក្នុងឋាននំកែវកលយានតាមដងព្រឹក្សាបាច់តតហើយត្រហៅពលៀងបងឲ្យចូលផ្អៀងមើលរុក្ខាដើមដុះពុះច្រោងខាងបបតាផ្លែផ្ការយរុះជ្រុះរយរាយកោលកាញ់គីដីស្ដៅស្ដីស្ដុកស្ដុលក្ដុលក្ដាំងបាយសង្ឃួចសង្ខលក្រុកក្រូចក្រាយក្លូតក្លៀងក្លៀក្លងខ្លែងគង់កោតកោកតីស្មីស្មាច់ស្មៃជ្រិះជ្រីត្រាំងត្រាំងលាំងជីចូតអើយវល់វឹកវល់វន់ប៉ុននៃក្រូតលេតលូតលូតលិចបិចបុផាចម្ពូលូតលាស់លិចលំពងត្បែងខ្លងរោគរៈរងរកាសក្រមសក្រាចត្រាចទៀលស្វាកស្នាខ្នោខ្នុលសម្បុលវែង
ដកពោដកពាយវាយពន់ពួចទមូងទមួចមានដើមទមែងបែមបោះថ្ងៃថ្ងោថ្ងៃមាក់ព្រីងមាក់ប្រាំងមកសាងសាត់មាក់ដកប្រដាក់មាក់បាត់ច័ន្ទអំពិលអំពៅនៅស្បូវស្បាតស្វាស្បែងចាយចែងឃ្លីឃ្លីក្លូតក្វល់វល់វន់ពន់ពាក់ពឹងដើមស្លៅដើមស្លឹកត្រាច់ត្រោះទៅត្រាវខ្វៅទៅយឹងក្រងក្រងភ្លងកំភ្លឹងរាំងភ្នំខ្ទុំខ្ទឹងជ្រឹងជ្រេះជ្រៃសពប្រសិទ្ធមិនពងអង្គដល់ស្រះស្រង់នឹងរងឈប់មេអើយជាមួយពលៀងចូលក្រោមមកលុបចង់កសាលស្រះកៃស្រីដល់ស្រះមុខចលិនពេលនឹងអង្គព្រឹកមនិនតាំងឲ្យចាប់រាប់ត្រីកសាលសបាយឲ្យខ្លាំងក្រៃលីក្នុងពេលថ្ងៃត្រង់ត្រីក្រាញ់លិញដេញត្រីក្រោះត្រីក្រំក្រាបចុះឈប់បងអង្គត្រីក្រៃហែលក្រោយបណ្ដោយត្រង់ត្រីក្រំវល់វងក្រោយត្រីក្រៃកញ្ចុះលូតចឹកបញ្ជាក់ស្លាត្រីឆ្លាំងឆ្លេឆ្លារីរត់ឆ្ងាយបណ្ដែងដើកបណ្ដែតកាយខ្លាំងហើយហែលលីលើខ្លាំងហាត់ណាជុំវាមូលមីដេះដាស់ដិតក្អីក្អិតក្អែកក្អុកមានទាំងកូនក្អាត់កំភ្លៀងកំភ្លងស្ទងស្ទុះស្ទាត់វិលវត្តទៅព្រោះអីទឹកខ្ចាយព្រះអង្គចេញវិស្រាសសូរិយារៀងរះរសៀលជ្រៀលជ្រេពេលីនឹងអត់គិតពេកំពុងទៅកាត់ស្បូវស្បាតបន្លាចង់សាកលបងសិលបលីឃើញប្រើសមាសមួយអស់ចាស្លាប់ក្នុងព្រីព្រះអង្គពិចារណាគឺថាសពប្រសិទ្ធមិនគិតអ្វីបងពលៀងនៅចាំរូបខ្ញុំខ្ញុំនឹងដកដួងចិត្តចូលរូបប្រើសអើយពេលនឹងកុំអោយវាលើសបងឯងនៅចាំខ្ញុំកុំសង្ស័យពេលនឹងសពប្រសិទ្ធដកដួងចិត្តគ្មានក្មៃប្រើសបានបោលចូលព្រៃលីសបាយអស់ចាជួបនឹងប្រើសឈ្មោះញីស្មានជាប្រើសមាសធម្មជាតិមិនដឹងជាដួងចិត្តឃ្លាឃ្លាតកំពុងតែត្រាច់ញាតត្រាអោយសបាយគៀងគូថ្លែងពីពលៀបណោះណាហេតុតែក្បត់ចិត្តសពប្រសិទ្ធដៃកុមារាសវណ្ណកែសល្អដូចផ្កាមិនរួចតំណាគង់បានដៃពលៀងបើចឹងគិតដុតរូបអញចូលរូបសពប្រសិទ្ធអញធ្វើស្ដាច់យ៉ាងស្និទ្ធធ្វើសពប្រសិទ្ធមកទៅគុំទៅសង្ស័យដកដួងចិត្តចូលរូបស្ដាច់បើចឹងរូបអញខំអំពីទុកធ្វើអ្វីទុកនៅបានប្រយោជន៍អីលីដុតរូបវាធូលឆេះទៅចូលទៅដល់នាគនិមលមិត្តចង់រួមរិតតែនាងធីតាអើយចម្លែកផ្លែកាយអស់ចាទួញសោកការព្រោះនាងស្រីគ្រប់លក្ខណៈដឹងជាក់ថាមិនមែនជាស្ដាច់ស្ដែងគឺសពប្រសិទ្ធតែនោះឯងពិតជាមិនមែនទេច្បាស់ជាពលៀងចូលមកប្រែព្រៀមចង់នំចំណីច
ណែកឯនាងហើយបវបង្កថាខ្ញុំសូមប្រណីថ្ងៃនេះមិនស្រួលខ្លួនមិនស្រួលចិត្តអីបបិទ្ធប្រាស់ស្វាមីខ្វះអីស្រីស្នំផងទាំងឡាយសុវណ្ណកេសរវ័យឯផ្លែពលៀងក៏ដឹងដែរទីក្រែងលោកគេដឹងពីព្រោះពេលរឹកអញអញ្ចឹងដូចវកខកិរិយាបើសិនជាអ្នកមិនចាប់អារម្មណ៍ស្មានទៅរូបសពប្រសិទ្ធកុមារប៉ុន្តែរូបនឹងរូបស្ដាច់មែនខុសរឹកពីខុសកិរិយាច្បាស់ជាពលៀងមហន្តអន្តការវិចង់សវាលើកឯងថ្នមបីមានយំសោកកាយឆេះឈួលអាក់អួលនឹកអើអាណិតអេយរំជួលឡាយក្នុងចិត្តមិនអោយពលៀងជួលចិត្តណ្វៃនាងនៅតែឯកាយអង្គានឹកឃើញដល់ព្រះស្វាមីអត់មានក្បត់វាចវេអីខ្លែងពីសពប្រសិទ្ធរូបដីលីទៅនៅក្នុងព្រឹក្សាមកកន្លែងដើមផ្ទាត់ផ្ទៀងអត់ឃើញពលៀងឃើញតែភ្នក់ភ្លើងអេប្រះកៃប្រាយឲ្យញ័រជើងដឹងថាគេក្បត់ចូលរូបអត់ស្មាមកពីទុកចិត្តតែគេស្និទ្ធណាស់ពីលោប៉ះពលដល់ជីវាអញមុខជាអស់ជីវិតអាយុសង្ខារដឹងពឹងណាណាបើវជ្រុលទៅហើយពលៀងអណេះមិនគួរក្បត់វិជុលដល់រាជរដ្ឋម្លេះសមមិនដឹងអេយខ្លួនអញហើយពេលលៃនឹងមិនដឹងយបតោកអើណណាម្លេះកៃសំប្អូនស្រីជាមហេសីគេសោផ្កាវាចូលទៅអុកលុករួមវាសនាអញនឹងចូលទៅរាជសមាណណាគេឃើញគេមិនប្រណីរូបបីឯងឲ្យជាសត្វរត់ទៅបាត់បងជីវិតអញហើយអញហួសគិតព្រះអង្គយំទឹកភ្នែកធំធំធ្លាក់ជោកព្រៃនឹកឃើញសពទាំងអស់អោបនផលកសលរាសីអញមិនដែលវិជវិញពុកណាអីសូមអោយគុណបនបារមីដើម្បីជួយកំចាត់ជួយរុញច្រានណែអោក្លាប់រុំរអភិសវងចាំត្រង់អនុងអនុចប្រាតក្លាប់រុំវាសនានៅក្នុងឋាននឹងកែវកល្យានសម្រាប់ចិត្តយាក្លាប់នៅវាយនិន្ទ្រាជាសុខសៃអូនផ្ទុំកាយដៃបងនឹងគៀកកាត់ត្រកងកាយពៅចៅចោមស្និទ្ធក្នុងទីឋានថិតឥតសៅមក
ឥឡូវបងនៅជាប្រះព្រៃមិនបាច់វិលវង្វេងជួបនួនល្អងបើជួបបីទៅក៏នំសៅមកប៉ះលើភ្នែកមនុស្សផងបំណងគេចាប់យកជាអាហារសូអាយប្រះព្រៃនៃដួងចិត្តសពសិទ្ធទៅហោយំអើយសន្សំប្រក់ព្រំហូសន្សំប៉ះរាងកាយអាត្មាចេះតែត្រាច់ចិញ្ច្រពហើយចោទៅត្រប់កាត់ទៅស្ដុកព្រៃព្រឹក្សាហេតុតែជោគវាស្នាគុណបុណ្យហើយដែលចេះត្បាស់រឹកខ្លាសពសិទ្ធកុមារាមិនដែលអកុសលអ្វីកសាងច្រើនជាតិមិនអោយឃ្លាតមិនអោយឃ្លាអើយទៅប៉ះពីលើខ្មោចសត្វសារិកាយាយតាមីលីគាត់យកមកបោះកៃចោលមាត់ក្រោលបងទ្វាប្រះព្រៃមនីមនីអត់នេះសង្ស័យដួដកដួងចិត្តតើរំពេចវីលីចូលក្នុងរូបសារិកាប្រទះស្លាប់ហើក្រន់បើលើអាកាសអើយហើរលឿនយ៉ាងរហ័សនៅអៃដោអាកាសសាសយៈសយាវប្រោប្រុកក្ដុកចុកប្រាងប្រានាងឯនាតធីតាគឺថាកំពុងតែក្រៀមក្រៃក្រៀមក្រំអារម្មណ៍មិនល្អយំសោកវរគូបុរាណអស់គំមើលទៀតបានចៅសពសិទ្ធពិតអត់សង្ស័យពលលៀងសម្លាប់បាយបាត់បងអស់រូបអង្គវាដកដួងចិត្តប្រកែកក្រៃចូលមកសោយរាជក្នុងដែនដីនាងនាតកំពុងទៅនឹកស្វាមីស្រាប់តែសម្ដីសត្វសារិកាយើងនេះជាស្វាមីនៃវមិត្តនាមឈ្មោះសពប្រសិទ្ធកុមារាកាលពីដើមទៅលេងព្រៃព្រឹក្សាពលៀងចោមោហាគឺថាយើងបានចូលប្រះព្រៃពលៀងចូលរូបខ្លួនបងពវលវងកងមកនគរអេយអោខ្លួនបកនៅវឹកវរហេតុបុណ្យបារមីហេតុតែសំណាងព្រេងជួបគ្នាអូនពុំងាកុំសង្ស័យអីនេះពិតជាចិត្តគំនិតតែឲ្យខ្លួនប្តីមិនមែនសារិកាធម្មតាអីពិតជាប្តីដកដួងចៃចូលសារិកាមានអស្ទើរសន្លប់លាក់ទុកក្នុងប្រអប់មាសមួយយ៉ាងធំបាត់ហើយនាងមិត្តមុំមួយសវណ្ណកេសរហេតុតែជោគវាសនា
ឯងស្មានមិនបានណាយជួបចិត្តឥឡូវមិនដឹងគិតយ៉ាងណាបើរូបប្តីនៅជាសត្វសារិកាទៅលោដឹងដល់ពលាកាយកាលណាមុខជាបែកាអត់សង្ស័យមិនដឹងយគិតធ្វើម៉េចកិច្ចនឹងលាក់សពប្រសិទ្ធទុកមិនឲ្យពលាកាយជួបមុខពឺតលាក់ទុកនឹងយប់ទាំងថ្ងៃអាសពប្រសិទ្ធប្អូនកែវកល្យាណបើធ្វើតាមបងបានអីមិនបាននាងថាកិច្ចនឹងស្រេចលើប្តីជួយប្អូនទំលុះទំលាយផងឲ្យប្អូនបាត់សៅមកជួបនឹងស្វាមីអូនណៃកុំភ័យអីនិយាយប្រាប់ពលៀងទៅថាស្ដាច់ស្ដែងខ្ញុំចង់មើលរិទ្ធមើលអំណាចមើលការដកដួងឲ្យចិត្តមិនដែលឃើញសោះរឿងសពប្រសិទ្ធកាលដែលដកដួងចិត្តនិយាយនឹងពៀនស្លាងកាលឲ្យនោះប្អូនមិនចាប់អារម្មណ៍អីលូវព្រះអង្គអញ្ជើញស្នំក្រមការអាមាត្យរដ្ឋរាជការគឺថាមកមើលចេះស្ដាប្របារមីលោកឲ្យចេះអើសំដែងគ្រានេះឯងប្អូនមើលម្ដងអូពលៀងជោកន្លងតោះរឿងនឹងចង់ឲ្យបងសំដែងបរមីអូនឲ្យប្អូនមិត្តមេរឿងថ្ងៃហ្នឹងមិនអេតៃបើប្អូនចង់ដឹងរឹតប្តីមិនអីទេបងអាចសំដែងបាទណាជើជើអាមាត់ស្អាងស្អាតប្រូរៀបរោងព្រះពន្លាព្រោះយើងជាសពស័ក្តិនៃរាជាចង់ឲ្យជ័យយាបានខើចម្ដងកោតក្រែងស្ែកញឹកអំណាចសលសៃសលបល័យឥតសៅមងអាចារ្យទីសាប្រមុខប្រកែកន្លងអូនណៃផូនចង់មើបងចង់សុំអែលខ្នងហើយចាំមើបានទេនាងថាចាំអែលក្រោយឥឡូវបណ្ដោយត្រូវព្រះអង្គឲ្យគិតជួយសែនជោបើចឹងឲ្យអញសំដែងរិតត្រូវអញសង់ជារោគជ័យផ្លាយប្រហោះបោះកសែតគ្រប់បីខែតឲ្យពួកពលៀងងុយអស់អ្នកកាយអស់នាបនិយាយអំពីចម្រៀងតន្ត្រីមកជៀកនៃមកប្រគំដឹងជាប្រមាណវងមានរំវងងុយមានរំបាមានពលៀកងុយស័កកវ៉ាពលៀងណាមិនរំឃើញថាមិនបានទេក្នុងលោកីឲ្យរំមិនឈប់ណាកុំមកមុំឲ្យលំធូនណាមានកូនឲ្យជ្រៀកប្របកៃមានភៀបបិយន្តកុនអាយ៉ៃវីដេអូប្រចាំងទាំងថ្ងៃលេីតលតែមិនសូវឃើញសមោលព្រោះស្ដាច់ចេញបញ្ជាណាយហ៊ានអើទៅទឹងរឿងរាវាយពេលនឹងអុយនិយាយពីស្ដេចបញ្ជាថាឲ្យយកពពែដែលងប់ស្រាប់យកមកទុកកុំឲ្យវាអាប់ទើបនឹងស្លាប់ហើយកុំឲ្យត្រូវរបួសឬយ៉ាងណាយកមកដាក់ទៅមុខរងរុំអុយនៅលើ
បែវេទិកាយើងនឹងសំដែងបាតិហាដកពីរូបយើងទៅអួយកាលណាគឺថាឲ្យប្រពែនឹងរស់ជីវិតណាអែនាងស្រស់កុយស្រីប្រអប់មាសថ្មីលាក់អង្សារិកាអែពលៀងនោះវាមិនដឹងអាត្មាគិតនៃតែសំដែករិទ្ធអែនាងសវណ្ណហើយកែសយកប្រអប់មាសអង្សារិកាមកអាត្មានៅវ័យចិត្តពលលៀកគេចេញសំដែងរិទ្ធគេដកចេញវិរូបសពសិទ្ធវិចិត្រចេញវិវេទិការូបិញនោះនៅឲ្យស្ដោកលោកវិចូលរូបពេលើកដើរយំអីហេហេសត្វពពែនោះកាលណាគេកំពុងតែខ្អាកខ្អាយរួចសុបាយក្នុងអាត្មារាប់តែសត្វស្រីកានាងបើកប្រអប់មាសកាលណាស្រីកាហក់ភ្លោសំដែងបរមីសំដែងរិទ្ធដកឌួងចិត្តចូលរូបរស់ឌួងចិត្តយ៉ាងខ្ពស់ចូលបានរូបដើមវិញមិនទាស់អីសពប្រសិទ្ធក្រោកឡើងបាននៃរស់ស្រែកបញ្ជាថាបពើទុកធ្វើអីអានេះគឺក្បត់ហើយផែនដីក្បត់ចិត្តចង់បាននាងស្រស់ស្រីឥឡូវអាចដល់ថ្ងៃសាយពពើធ្វើភ្នែកហើយឡើងឡង់អញហើយអញមុនថាខ្ញុំឥឡូវមិនស្រួលទេហើយសពសិតគេចូលរូបរបស់គេឯងពពែដឹងរោទៅណាឥឡូវគេមិនជាហួសកុយជ្រុលអញពឹសពលខ្លោចផ្សាលួនណៃទៅដុតរូបដុតអាត្មាដុតទៅឧបាបកម្មធ្ងន់អស់ចាអាត្មាអញឲ្យដឹងជារោអីណងហើយខ្លួនប្រព្រឹត្តកំហុសឥឡូវអញខុសតើពឹងណាដែរស្លាប់សត្វស្លាប់ក៏គ្មានទេនៅស្រែកហេហេកដាលដីមកហើយសែនខ្មាស់អៀនសែនអៀនពពាកពពែរកៀនលែងចេញមុខចេញអីសពសិទ្ធបញ្ជាទៅទុកធ្វើអ្វីវងសេនីចាប់វាអ្វីស្ងោសុបទៅហើយអាប្រព្រឹត្តដល់ធោះក្បត់ឥឡូវយើងចូលក្នុងរដ្ឋបរិណស័យអ្នកក្បត់ចិត្តចង់បានស្រីគឺសវណ្ណកេសរធីតាបើអញ្ចឹងទោះណឯងត្រូវស្ងោសុបបាច់ចាំយប់ទេទាំងថ្ងៃរះសុរិយាពពែត្រូវគេវះយកថ្លើមឆាពេលនឹងគួយអស់ចាគឺថាអ្នកក្បត់មិនគប្បីរឿងរាវសពប្រសិទ្ធដែលជារឿងពិត50ជាតិរឿងពោធិសត្វបរមលោកនាថសូមបងប្អូនលោកខន្តី
ំពើទាំងប្រមាណដែលពលៀកគេក្បត់ឥឡូវពេលប្រកាសអង្គប្រមីបានចូលរូបរស់នៅក្នុងនគរពរិនិស័យបានសុខកាយសួស្តីអត្តន័យនឹងខ្ញុំសូមសរុបបញ្ចប់ពេលហ្នឹងមុននឹងបញ្ចប់បណ្ណាល័យសយនរាយាយតាខ្ញុំសូមអរគុណចេះបណ្ដោះបណ្ដាលគេអកររឿងពីមុនហើយខ្ញុំបាទមិនជ្រៀងយបៃសូមអរអរគុណនឹងបណ្ណាល័យសយនរាសូមបានសុខាសុខសួស្តីរឿងសពសិទ្ធបណ្ឌិតក៏វៃដែលលោកកាយនិទានស្ដីចុបៃចែងចប់ត្រឹមប៉ុណ្ណឹងមុននឹងបញ្ចប់ជូនពរអាយុវណ្ណៈសុខៈពលៈពរទាំង4អេយបណ្ណាល័យសាយន្តរាជូបនឹងប្រាជ្ញជូនសូមដកស្រង់យករឿងអតីតនិទានស្ដីរឿងសពសិទ្ធឯកុមារាសូមលាយាយតាសូមសុខសេរីកើតមានដល់បងប្អូនសឹមសោចែហេអ៊ីអ៊ំទាំងអស់ទីគ្នាទាំងកងទាំងម៉ាដូតនៃតាស្ដាប់ចុបៃសូមអោយបងប្អូនប្រកបដោយពុទ្ធពរសាទរទាំង4ដោយប្រាជ្ញឈួនប្រសិទ្ធថ្មីថ្មីរឿងសពសិទ្ធភាគទី2សូមលាបងប្អូនបរោះនារីកុមារាកុមារីសូមចាប់សពសេចក្តីចុបៃនិងសូមគោរពលា